ជម្រាបសួរសិស្សទាំងអស់ជាទីរាប់អាននៅពេលនេះខ្ញុំសូមលើកយកអត្ថបទមួយដែលមានចំណងជើងថា ABC's Wishes ដែលបកប្រែជាភាសាខ្មែរការជូនពរតាមលំដាប់តួអក្សរ ABC រហូតដល់ Z ដែលមានទាំងអស់26តួបាទមុននឹងចូលដល់អត្ថបទនេះខ្ញុំសូមរំលឹកដល់ឃ្លាចាស់ដែលយើងធ្លាប់ជជែកជាមួយគ្នាគឺការជូនពរវាមិនខុសពីការបោកប្រាស់នោះឡើយការជូនពរមិនអាចคล้ายជាសេចក្តីពិតនោះទេប្រសិនបើអ្នកមិនព្រមធ្វើសកម្មភាពជាក់ស្ដែងនៅមេរៀនទី1នេះក៏មានលក្ខណៈប្រហាក់ប្រហែលគ្នាដែរទោះបីមេរៀននេះគឺជាការជូនពរតាមលំដាប់តួអក្សរ ABC រហូតដល់ Z ដែលមាន26តួអក្សរឬក៏ការជូនពរ26ករណីក៏ពរទាំងអស់នោះវាមិនអាចកើតមាននៅក្នុងជីវិតជាក់ស្ដែងឡើយប្រសិនបើអ្នកមិនព្រមខ្នះខ្នែងធ្វើវាឬបង្កើតចរិតលក្ខណៈរបស់អ្នកទៅតាមអ្វីៗដែលជាការណែនាំទាំងអស់នោះដូច្នេះសូមកុំចាញ់បោកការជូនពរឲ្យសោះទាល់តែអ្នកធ្វើសកម្មភាពជាក់ស្ដែងទើបពរទាំងអស់នោះអាចកើតមានឡើងជាក់ស្ដែងនៅក្នុងជីវិតរបស់អ្នកដូចឃ្លាសង្ខេបនៃមេរៀនការជូនពរនេះមានគោលជំហរវិជ្ជមាន26ប្រការនោះអ្នកនឹងបង្កើតឱកាសនៃសំណាងល្អ26យ៉ាងគោលជំហរវិជ្ជមាននាំឲ្យអ្នកទទួលបានជីវិតវិជ្ជមានដូចនេះអ្នកចាំបាច់ត្រូវបង្កើតគោលជំហរឬធ្វើសកម្មភាពទៅតាមពរដែលគេបានណែនាំនោះទើបអ្នកអាចទទួលបានជីវិតមួយដែលវិជ្ជមានឬក៏បង្កើតបាននៅសំណាងវិជ្ជមានដែលជាសំណាងល្អ26យ៉ាងតាមលំដាប់អក្សរនោះឯងបាទឥឡូវនេះយើងចូលដល់ចំណុចដំបូងដូចតទៅបាទស្មារតីភ្ញាក់រលឹកក្នុងការអភិវឌ្ឍគំនិតដើម្បីជីវិតមួយរីករាយបាទធ្វើម្ដងបន្តិចម្ដងបន្តិចលក្ខណៈអវិជ្ជមានរបស់អ្នកនឹងត្រូវបានកាត់បន្ថយបន្តិចម្ដងបន្តិចម្ដងហើយវានឹងជំនួសមកវិញនៅលក្ខណៈវិជ្ជមានកាន់តែច្រើនឡើងច្រើនឡើងកុំយល់ថាមិនអាចឲ្យសោះសម្រាប់មនុស្សដែលជាដើមត្រែងចេះគិតសូមកុំជឿទាំងអស់នៅអ្វីដែលខ្ញុំនិយាយសូមគិតម្ដងទៀតចឹងការជូនពរទាំង26យ៉ាងហ្នឹងអ្នកទាំងអស់គ្នាពិចារណាជ្រើសរើសអ្នកទាំងអស់គ្នាអាចប្រើបច្ចេកទេសបដូរខ្លឹមសារឬក៏អត្ថន័យសម្របទៅតាមស្ថានភាពរបស់អ្នកណាឧទាហរណ៍ដូចអក្សរ A នៅទីនេះ accept យើងអាចដូរ A ទៅជាអ្វីម្យ៉ាងដែលយើងមានគោលជំហរ example ឧទាហរណ៍ A apple អីចឹងទៅយើងដាក់ថាគោលជំហរញ៉ាំផ្លែប៉ោមួយថ្ងៃនោះជំងឺវាអត់កើតមានអីចឹងណាបាទអញ្ចឹងយើងអាចបដូរទៅតាមចំណូលចិត្តរបស់យើងកុំចេះតែគោរពតាមអ្វីដែលជាការណែនាំនេះការណែនាំនេះគឺមានលក្ខណៈគ្រាន់តែជាការចែករំលែកនៅចំណេះដឹងនិងជាការចែករំលែកនៅបទពិសោធន៍អញ្ចឹងយើងគ្រាន់តែមើលហើយកុំជឿទាំងអស់បើយើងយល់ថាយើងធ្វើតាមទទួលបានយើងរស់ស្រួលយើងធ្វើទៅតែបើយើងគិតថាហ៊ានទៅធ្វើតាមទទួលតាមយើងអាចលំបាកច្រើនសូមកុំទទួលជឿអីបាទអញ្ចឹងគោលជំហរទាំង26ឬក៏ការជូនពរ26យ៉ាងហ្នឹងខ្ញុំសូមណែនាំជាលំដាប់លំដោយបាទដូចតទៅទី1 A accept ដែលយើងបកប្រែជាភាសាខ្មែរថាទទួលស្គាល់ទទួលយកអ្វីដែលជាលក្ខណៈរបស់អ្នកដទៃឬអ្វីដែលជាច្បាប់ធម្មជាតិទទួលស្គាល់នៅអ្វីដែលជាលក្ខណៈរបស់អ្នកដទៃនិងជំរើសទាំងឡាយដែលគេបានជ្រើសរើសយកទោះបើអ្នកមានការពិបាកនឹងយល់ពីជំនឿចិត្តការលើកទឹកចិត្តនិងសកម្មភាពដែលគេធ្វើក៏ដោយបាទតាចឹងពេលដែលយើងអាននឹងហើយតើយើងមានចរិតលក្ខណៈនឹងទេតើយើងជាបុគ្គលម្នាក់ដែលចេះទទួលស្គាល់ណាលក្ខណៈរបស់អ្នកដទៃទេជាពិសេសមនុស្សដែលយើងកំពុងតែប្រស្រ័យទាក់ទងជាមួយចឹងគន្លឹះមួយដែលយើងអាចរស់នៅបានងាយគឺត្រូវរៀនទទួលស្គាល់ចរិតលក្ខណៈធម្មជាតិរបស់មនុស្សម្នាក់ម្នាក់ថាមនុស្សម្នាក់ម្នាក់មិនអាចមានលក្ខណៈដូចគ្នានោះឡើយណាកុំចេះតែបង្ខំឲ្យគេមានចរិតលក្ខណៈទៅតាមអ្វីដែលអ្នកគិតនិងប៉ងប្រាថ្នាពិសេសត្រូវទទួលស្គាល់ច្បាប់ធម្មជាតិណាច្បាប់ធម្មជាតិជាអ្វីដែលមិនអាចកែប្រែបានទេណាឧទាហរណ៍ថាមនុស្សម្នាក់ហ្នឹងគាត់កើតមកមានមុខមាត់អញ្ចឹងណាកុំខំប្រឹងកែប្រែព្រោះអ្វីដែលធម្មជាតិផ្ដល់ឲ្យគឺដើម្បីឲ្យគាត់មានលក្ខណៈហ្នឹងបាទយើងចូលដល់ចំណុចទី2 break away វាយបំបែកចោលឬវាយកំទេចចោលបាទអញ្ចឹងសម្រាប់ពាក្យនេះ
ធ្វើចិត្តឲ្យងាយដើម្បីនឹងបំបែកឬទាត់ចោលនៅរាល់អ្វីៗទាំងឡាយដែលរារាំងផ្លូវជីវិតរបស់អ្នកឬធ្វើឲ្យប៉ះពាល់ដល់អ្វីៗដែលជាក្តីសង្ឃឹមនៃជោគជ័យចំពោះបំណងប្រាថ្នារបស់អ្នកជាងនៅទីនេះកុំភ្លេចក្លាហានបោះបង់ចោលឬទម្លាក់ចោលឬវាយបំបែកចោលឬកាត់ផ្តាច់ទំនាក់ទំនងនៅអ្វីដែលធ្វើឲ្យអ្នកមិនអាចរីកចម្រើនឬមិនសប្បាយចិត្តជាងខ្ញុំយល់ថាអ្នកទាំងអស់គ្នាមានមនោសញ្ចេតនានៅពេលខ្លះប៉ុន្តែយើងមិនគួរអោបក្រសោបវាដែលធ្វើឲ្យយើងឈឺចាប់នោះឡើយឧទាហរណ៍យើងឆ្លងទឹកស្ទឹងយើងធ្វើក្បូនដល់ពេលឆ្លងផុតយើងត្រូវតែទម្លាក់ក្បូនចោលហើយបើយើងអោបក្បូនទៅតាមវាហត់វាវេទនាព្រោះក្បូនមានប្រយោជន៍នៅក្នុងទឹកមិនមែនមានប្រយោជន៍នៅលើដីគោកទេអូខេមានមនុស្សម្នាក់ស្នើយើងឲ្យធ្វើអីមួយណាអញ្ចឹងគេយំគេស្រែកណាចឹងបើយើងមិនអាចជួយគេបានទេយើងត្រូវតែឆ្លើយថាទេកុំព្រោះតែគេយំគេស្រែកយើងឆ្លើយថាបាទនោះណាព្រោះវានឹងធ្វើបាបខ្លួនយើងណាដើម្បីឈ្មោះទៅដល់គោដៅឬក៏អ្វីម្យ៉ាងដែលជាបំណងប្រាថ្នានៃជីវិតតម្រូវឲ្យអ្នកត្រូវតែទាត់ចោលនៅរឿងមួយចំនួនសកម្មភាពមួយចំនួនដែលបំផ្លាញការរីកចម្រើនឬក៏បំផ្លាញណាផ្លូវទៅរកភាពជោគជ័យនៃជីវិតរបស់អ្នកអូខេចឹងក្លាហានទាត់ចោល Cបាទ create បាទបង្កើតឬក៏ច្នៃប្រឌិតបាទថែរក្សាមិត្តសម្លាញ់ទាំងឡាយណាដែលគេអាចរួមចំណែកជាមួយអ្នកដើម្បីសម្រេចបាននៅអ្វីៗដែលជាក្តីរំពឹងរបស់អ្នកសុបិនដែលអ្នកប៉ងប្រាថ្នាទុកសោកដែលអ្នកជួបប្រទះនិងសេចក្តីសុខដែលអ្នកកំពុងមានអញ្ចឹងប្រសិនបើអ្នកគ្មានមិត្តល្អទេចូលអ្នកធ្វើខ្លួនឯងជាមិត្តល្អបន្ទាប់មកអ្នកនឹងអាចទាញបាននៅមនុស្សម្នាក់ល្អដែលអាចរួមចំណែកជាមួយអ្នកធ្វើសកម្មភាពជាមួយអ្នកឆ្ពោះទៅរកអ្វីម្យ៉ាងដែលល្អសម្រាប់ខ្លួនអ្នកអញ្ចឹងប្រសិនបើអ្នករមិនបានអ្នកត្រូវក្លាហានបង្កើតអូខេបន្ទាប់ពីបង្កើតបានអ្នកត្រូវចេះថែរក្សាបាទចឹងពេលដែលអ្នកចេះបង្កើតហើយអ្នកចេះថែរក្សាប្រកបណាបាទជីវិតគឺមិនលំបាកដោយអ្វីដែលអ្នកគិតចឹងរស់នៅបើអ្នករងចាំអ្នកនឹងខកចិត្តបើអ្នកស្វែងរកអ្នកអាចបានខ្លះខ្លះតែបើអ្នកបង្កើតអ្នកនឹងមានតែម្ដងណាចឹងបើយើងរងចាំយើងត្រូវបានគេទុកចោលឲ្យនៅក្រៅគេបង្អស់បើយើងស្វែងរកយើងនឹងមានឱកាសជួបហើយប្រសិនបើយើងក្លាហានបង្កើតណាបង្កើតឱកាសណានោះយើងនឹងអាចណាតេទៀងបានបុគ្គលដែលយើងត្រូវការនោះជាក់ជាមិនខានបាទ D design បាទការសម្រេចចិត្តបាទគិតម្ដងទៀតណាតើជីវិតរបស់អ្នកកើតមកដើម្បីអ្វីបាទតើអ្នកកើតមកដើម្បីជោគជ័យឬដើម្បីបរាជ័យតើអ្នកកើតមកដើម្បីសុខចិត្តឬក៏ដើម្បីកាត់ទុកណាជាងសូមជ្រើសរើសធ្វើសកម្មភាពដែលជួយឲ្យអ្នករីករាយឬជោគជ័យជាងបាសកម្មភាពនឹងធ្វើទៅវាមិនបានសบายចិត្តបាទកុំធ្វើបោះវាចោលធ្វើសកម្មភាពមួយផ្សេងទៀតដែលអាចផ្ដល់ឲ្យអ្នកនៅភាពរីករាយខ្ញុំដឹងថាវាពិបាកនៅពេលខ្លះក្នុងការសម្រេចចិត្តនេះវាពិតជាពិបាកមែនដោយសារវាជាអ្វីម្យ៉ាងពាក់ព័ន្ធជាមួយមនោសញ្ចេតនាជាងពេលខ្លះយើងអត់ចង់ប៉ុន្តែដោយសារមនោសញ្ចេតនាយើងត្រូវទ្រាំណាប៉ុន្តែកុំភ្លេចកំណត់ពេលវេលារួចរាល់ផងប្រសិនបើអ្នកនៅតែមានមនោចេតនាចូលអ្នកទ្រាំចុះប៉ុន្តែទ្រាំរយៈពេលប៉ុណ្ណាសូមកំណត់ឲ្យសមរម្យបាទណាដែលយើងប្រើមេរៀនរបស់យើងថារយៈពេលខ្លី1ឆ្នាំរយៈពេលមធ្យម3ឆ្នាំរយៈពេលយូរបំផុត5ឆ្នាំអញ្ចឹងទ្រាំ5ឆ្នាំបើវាមិនដំណើរការទេល្មមបោះបង់ចោលសកម្មភាពទាំងអស់នឹងហើយអូខេបាទឧបសគ្គនៃជីវិតគឺជាផ្លូវធ្វើដំណើរដែលមិនមែនសុខតែរលូនជារៀងរហូតឡើយចឹងឃ្លានេះក៏ជាការដាស់តឿនដដែលដែរជីវិតរបស់យើងពេលខ្លះយើងដើរវាមិនអាចស្រួលរហូតទេវាត្រូវតែមានថ្ងៃដែលជួបព្យុះភ្លៀងវាមានថ្ងៃដែលឡើងចុះវាហាក់បីដូចជាសុភាសិតរបស់កូរ៉េដែលគេនិយាយថាជីវិតគឺជាដំណើរនៅលើជួរភ្នំយើងត្រូវឡើងភ្នំមួយចុះពីភ្នំមួយឡើងភ្នំមួយទៀតបាទចឹងពេលខ្លះណាយើងឡើងពេលខ្លះយើងចុះបាទរិស័យមនុស្សពេលខ្លះឡើងពេលខ្លះចុះថ្ងៃខ្លះពេលដែលយើងដើរហ្នឹងមេឃក៏ភ្លៀងវាព្យុះវាខ្យល់ប៉ុន្តែថ្ងៃខ្លះមេឃក៏ស្រឡះល្អអញ្ចឹងជីវិតរបស់មនុស្សពេលខ្លះរីករាយពេលខ្លះកាតុកអញ្ចឹងកុំគិតថាពេលដែលយើងជួបបញ្ហាតិចតួចហ្នឹងបាទយើងត្រូវបោះបង់ចោលដល់ងាយងាយណាត្រូវទ្រាំមួយខណៈបាទដើម្បីអាចចាប់យកអ្វីម្យ៉ាងដែលយើងប៉ងប្រាថ្នាវាស្មើនឹងឃ្លាដែលនិយាយថាទោះបើមិនពេញចិត្តក៏ត្រូវតែធ្វើដើម្បីទទួលបានជោគជ័យឬក៏សំណាងល្អអូខេណាទោះបើមិនចង់ក៏ត្រូវតែធ្វើដើម្បីបានលាភល្អ
អូខេឬក៏ប្រាប់ពីថារឿងមួយចំនួនដែលមិនល្អទោះបីយើងចង់ធ្វើក៏ដាច់ខាតមិនត្រូវធ្វើដែរដើម្បីយើងអាចបាទមានសំណាងល្អអូខេចឹងឃ្លានឹងអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់លឺហើយណាបាទអូខេចឹងសូមជ្រើសរើសធ្វើការសម្រេចចិត្តដោយផ្អែកលើអឺយើងប្រាប់ពាក្យថាកុំផ្អែកលើចិត្តណាព្រោះចិត្តយើងនឹងវាផ្ដេសផ្ដាសតាមតារំផ្ដេសផ្ដាសបាទគ្រាន់ថាចង់ក៏ធ្វើមិនចង់ក៏អត់ធ្វើអត់ដែលគិតផលចំណេញចឹងយើងត្រូវធ្វើការសម្រេចចិត្តដោយផ្អែកលើគោចំហបេះដូងឬក៏ខួរក្បាលមានន័យថាត្រូវគិតដល់ផលចំណេញទៅថ្ងៃអនាគតបើយើងធ្វើទៅយើងចំណេញអីបើយើងអត់ធ្វើបាទយើងនឹងខាតអីណាឬក៏យើងប្រើពាក្យថាប្រើការអប់រំក្នុងការសម្រេចចិត្តឬក៏ប្រើការធ្វើការសម្រេចចិត្តដោយផ្អែកលើសតិសម្បញ្ញៈឬក៏គតិបណ្ឌិតមានន័យថាសម្រេចចិត្តជ្រើសរើសធ្វើអ្វីៗដែលទទួលបានផលចំណេញហើយហើយខ្លួនយើងសប្បាយចិត្តផងដែរបាទយើងចូលដល់លេខចំណុចបន្ទាប់អក្សរ E explore ការរុករកការស្វែងរកបាទតកតងនឹងការរុករកការស្វែងរកហ្នឹងគឺប្រហាក់ប្រហែលនឹងទស្សនៈណែនាំរបស់សម្ដេចសង្ឃទីបេដាឡៃឡាម៉ាដែលទ្រង់មានសង្ឃដីកាថាដំណើរជីវិតកើតមកមួយឆ្នាំត្រូវតែធ្វើដំណើរទៅកាន់ទីកន្លែងណាមួយដែលអ្នកមិនដែលធ្លាប់បានទៅបាទឲ្យបានយ៉ាងតិចមួយដងបន្ទាប់មកអ្នកនឹងចេះអ្វីម្យ៉ាងដែលអ្នកមិនដែលនឹកគិតដល់ចឹងដូចគ្នាអក្សរ explore ហ្នឹងណាមានន័យថាអ្នកត្រូវតែក្លាហានស្វះស្វែងរកបទពិសោធន៍ថ្មីថ្មីណាកុំរស់នៅតែមួយកន្លែងមិនមិនឲ្យយើងនៅមួយកន្លែងហ្នឹងឯងនៅប៉ុន្តែក្នុងមួយឆ្នាំយើងកុំភ្លេចក្លាហានបាទចាយពេលមួយសប្តាហ៍ឬក៏ពីរសប្តាហ៍បាទធ្វើសកម្មភាពណាមួយទៅកាន់ទីកន្លែងណាមួយដើម្បីអាចទទួលបានបទពិសោធន៍ថ្មីថ្មីឬចេះអ្វីម្យ៉ាងដែលហៅថាថ្មីថ្មីអូខេបាទស្វះស្វែងរកបបពិសោធន៍ថ្មីថ្មីពិភពលោកនេះអាចផ្ដល់នូវឱកាសល្អល្អជាច្រើនដល់អ្នកហើយដែលអ្នកនឹងអាចធ្វើបានជាងពេលដែលយើងដើរទៅយើងដឹងថាយើងអាចធ្វើអីយើងចេះអីណាឧទាហរណ៍នៅស្រុកខ្មែរយើងទៅលេងខេត្តនេះខេត្តនោះខេត្តដែលយើងមិនដែលទៅយើងទៅទៅយើងនឹងអាចពិចារណារកឱកាសតើយើងអាចធ្វើអីនៅខេត្តនោះដើម្បីយើងអាចរស់បានតើយើងអាចណាទិញអ្វីពីខេត្តនោះដើម្បីអាចលក់ដូរបាននៅឯស្រុករបស់យើងឬក៏ទីកន្លែងដែលយើងកំពុងរស់នៅវិញអាហ្នឹងគេហៅថារបៀបដើរលេងដើម្បីស្វែងរកបទពិសោធន៍និងចំណេះដឹងមិនមែនដូចមនុស្សខ្មែរទូទៅដែលខ្ញុំមិនមែនប្រើពាក្យអាក្រក់ទេណាតែក៏វាមានតែអាក្រក់ដើរគិតតែពីថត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 ហើយពេលដែលសួរថាតើអ្នកបានចេះអីពីកន្លែងដែលអ្នកទៅដល់ចម្លងជាទូទៅអត់មានណាគិតតែពីទៅថតរូបហើយមកវិញគឺចប់បើដើរតាមរបៀបសម្ដេចដាឡៃឡាម៉ាឬក៏របៀបនៃមេរៀននេះមានន័យថាពេលដែលយើងទៅដល់ទីណាមួយយើងត្រូវចេះសួរណាប្រសិនបើយើងទៅរស់នៅនឹងតើយើងរស់ដោយសារអីឬយើងត្រូវចិត្តសួរខ្លួនឯងទៅដល់កន្លែងហ្នឹងតើយើងអាចទិញអីពីកន្លែងហ្នឹងដើម្បីយកមកលក់នៅកន្លែងដែលយើងកំពុងរស់នៅវិញណាបន្ទាប់មកយើងនឹងបាទចេះនៅអ្វីម្យ៉ាងថ្មីដែលយើងមិនដែលធ្លាប់បានដឹងណាហ្នឹងជាឧទាហរណ៍មួយណាអូខេកុំភ្លេចថានៅរាល់វេលាដែលអ្នកខំព្យាយាមរៀននៅអ្វីថ្មីថ្មីនោះអ្នកនឹងរៀនបានកាន់តែច្រើនថែមទៀតអំពីខ្លួនឯងអញ្ចឹងពេលណាដែលយើងទៅកន្លែងថ្មីសាកល្បងរៀនអ្វីថ្មីថ្មីយើងដឹងថាតើខ្លួនយើងជាបុគ្គលដែលមានកម្លាំងឆន្ទៈបែបណានៅក្នុងការធ្វើសកម្មភាពហ្នឹងតើយើងជាបុគ្គលដែលអាចទៅរួចអត់តកតងនឹងបញ្ហាហ្នឹងជាដើមអូខេបាទឧទាហរណ៍ឃើញភ្នំអញ្ចឹងយើងសាកឡើងបន្ទាប់មកយើងដឹងថាតើខ្លួនយើងជាបុគ្គលដែលអាចឡើងភ្នំហ្នឹងបានដែរឬទេអូខេឃើញម្ហូបហ្នឹងយើងសាកភ្លក់បន្ទាប់មកយើងដឹងថាតើយើងជាបុគ្គលដែលអាចញ៉ាំម្ហូបហ្នឹងបានដែរឬទេទៅដល់ទីកន្លែងហ្នឹងឃើញគេរស់នៅរបៀបហ្នឹងយើងសាកល្បងបន្ទាប់មកយើងដឹងថាតើយើងអាចរស់ក្នុងសភាពហ្នឹងបានដែរឬទេបាទយើងចូលដល់ចំណុចមួយទៀតអក្សរ F forgive ការអធិស្ឋានឬការអភ័យទោសអូខេជាងនៅចំណុចមួយនេះតើអ្នកជាបុគ្គលដែលមានចរិតលក្ខណៈអធិស្ឋានឬអភ័យទោសទេបាទជាងមនុស្សជុំវិញខ្លួនយើងបាទណាជីវិតយើងជីវិតគេគ្រប់គ្នាសុទ្ធតែមានកំហុសដូចតែគ្នាគ្មានបុគ្គលណាម្នាក់ដែលធ្វើអ្វីមួយត្រូវជារៀងរហូតឡើយជាងមនុស្សវាត្រូវតែខុសហេតុដូច្នេះអ្នកត្រូវតែរៀនបើកបេះដូងរៀនផ្ដល់ការអធិស្ឋានឬការឬផ្ដល់ការអភ័យទោសបាទលើកលែងទោសយោគយល់អធិស្ឋានទៅឬក៏អ្នកចង់ឲ្យខ្លួនអ្នកឈឺចាប់បាទជាងយើងអភ័យទោសឲ្យគេមានន័យថាយើងជាបុគ្គលដែលមានបេះដូងរឹងមាំព្រោះយើងបានធ្វើឲ្យខ្លួនយើងទទួលបាននៅឱកាសមួយដែលលែងឈឺចាប់បាទរៀនផ្ដល់ការអធិស្ឋានរៀនផ្ដល់ការអភ័យទោសបើយើងដើរតាមរបៀបពួកអឺរ៉ុបមានន័យថា forgive and forget យើងអភ័យទោសគេហើយបំភ្លេចរឿងនឹងចោលប៉ុន្តែមិនមែនមានន័យថាបើគេធ្វើខុសលើយើងហើយយើងអភ័យទោសឲ្យគេហើយបំភ្លេចរឿងនឹងហើយយើងត្រូវបណ្ដោយខ្លួនយើងឲ្យចាញ់បោកគេទៀតទេណា
បាទយើងត្រូវការពីខ្លួនយើងត្រូវរៀនពីមេរៀនដែលយើងបានចេះកុំឲ្យខ្លួនយើងចាញ់បោកគេទៀតឬក៏មានន័យមួយទៀតដែលកាន់តែអាក្រក់គឺបាទអភ័យទោសគេបំភ្លេចគេចោលហើយឈប់ដើរជាមួយគេតទៅទៀតអូខេឧទាហរណ៍គេខ្ចីលុយយើងគេអត់សងណាយើងអភ័យទោសគេហើយបំភ្លេចអារឿងគេជាក់លុយនឹងចោលណាប៉ុន្តែកុំដើរជាមួយគេតទៀតកុំចាញ់បោកគេឲ្យលុយគេខ្ចីម្ដងទៀតអូខេបើចង់ឲ្យលុយគេខ្ចីម្ដងទៀតកុំភ្លេចរលរបស់ប្រចាំបាទបើមានរបស់ប្រចាំហើយរហូតតគេដាក់លុយឲ្យយើងវិញចាំសងរបស់ប្រចាំប្រយ័ត្នចាញ់បោកគេមិនតង់គេថាហោះខ្ញុំមិនសុំយករបស់ប្រចាំសិនណាមួយម៉ោងក្រោយខ្ញុំនឹងសងលុយអីអីចឹងអាហ្នឹងក៏គ្រោះថ្នាក់ដែរគឺអាចចាញ់បោកដែរបាទកំហឹងនឹងការច្រណែនរឹតតែនឹងធ្វើឲ្យអ្នកចុកចាប់ចឹងបើយើងអត់អភ័យទោសមានន័យថាយើងខឹងហើយយើងច្រណែនគេបាទចឹងតើកាលណាយើងខឹងគេយើងវេទនាខ្លួនយើងកណ្ណាយើងច្រើនគេមានន័យថាយើងអត់ទទួលស្គាល់សេចក្តីពិតព្រោះអ្វីៗដែលគេមានគេអាចធ្វើបានកាត់ឡើងដោយសារសកម្មភាពរបស់គេមិនមែនគេគួយស្ងៀមមានទេណាព្រោះអាចច្រើនមានន័យថាចិត្តឈឺចាប់បេះដូងឈឺចាប់ពេលដែលឃើញអ្នកដទៃល្អជាងខ្លួនបាទអញ្ចឹងបើខឹងគេច្រើនគេវាធ្វើឲ្យអ្នកកាន់តែវេទនាចូលអ្នកបំភ្លេចអាកំហឹងច្រើនណាហោះហើររំលងវាទៅណាដោយចងចាំថានរណាក៏មានកំហុសនិងមានរបៀបរស់នៅម្យ៉ាងម្នាក់រៀងៗខ្លួនដែរបាទអញ្ចឹងនេះគឺជាគោលចំហបំភ្លេចចោលបាទចំណុចបន្ទាប់ G grow ណាការលូតលាស់ការរីកចម្រើនបាទបោះបង់ចោលនៅស្រមោលអតីតកាលដ៏ឈឺចាប់វាមិនអាចមកធ្វើបាបអ្នកទៀតទេសម្លឹងមើលអ្វីៗដែលចាំបាច់នៅពេលនេះនោះទើបវាសនានៃជីវិតរបស់អ្នកនឹងមានការលូតលាស់ល្អបាទជាងដើម្បីរីកចម្រើនតើតអ្នកបំភ្លេចអតីតកាលដើម្បីរីកចម្រើនតើតអ្នកកុំបណ្ដោយឲ្យអតីតកាលតាមលងអ្នកអូខេបាទអ្វីដែលសំខាន់គឺចាប់អារម្មណ៍បច្ចុប្បន្នធ្វើនៅអ្វីដែលអ្នកអាចក្នុងពេលបច្ចុប្បន្នធ្វើនៅអ្វីដែលអ្នកកំពុងមាននៅពេលបច្ចុប្បន្ននោះវាសនាជីវិតរបស់អ្នកនឹងលូតលាស់ល្អអញ្ចឹងដើម្បីលូតលាស់ដើម្បីរីកចម្រើនសូមផ្អែកលើបច្ចុប្បន្នភាពដើម្បីអភិវឌ្ឍកុំបណ្ដោយខ្លួនឲ្យខ្លាចជាទីស្គាល់នៃអតីតកាលនៅតែអាឡ័យអាឡោះចំពោះអតីតកាលហើយធ្វើឲ្យខ្លួនអ្នកបាត់បង់ការចាប់អារម្មណ៍ដល់បច្ចុប្បន្នកាលដែលជាហេតុធ្វើឲ្យអ្នកមិនអាចមានឱកាសរីកចម្រើនល្អអូខេអញ្ចឹងតកតងការរីកចម្រើនមានប៉ុណ្ណឹងហើយយើងអាចប្រើឃ្លាមួយបន្ថែមទៀតចង់រីកចម្រើនតើតអ្នកក្លាហានលុតដំបថយលុតដំបថយសាក់ឡបងណាកុំខ្លាចឈឺចាប់កុំខ្លាចវេទនាកុំខ្លាចខាតបងណាយើងអាចនិយាយថាករណីការខូចខាតបន្ទាប់មកយើងបថយសាក់បថយធ្វើនោះយើងនឹងអាចចេះនៅអ្វីមួយយ៉ាងដែលជួយឲ្យខ្លួនយើងកាន់តែរីកចម្រើនរាណាអូខេយើងប្រើពាក្យយ៉ាងសាមញ្ញថាអ្វីមួយយ៉ាងដែលមិនសម្លាប់យើងវានឹងធ្វើឲ្យយើងកាន់តែរីកចម្រើនអ្វីមួយយ៉ាងដែលមិនបំផ្លាញយើងវាប្រកបជានឹងជួយយើងឲ្យរីកចម្រើនដូច្នេះកណីការខូចខាតហើយសាក់ឡបងធ្វើបាទចំណុចបន្ទាប់បាទហូបបាទក្តីសង្ឃឹមបាទអញ្ចឹងនៅចំណុចនេះមានជីវិតត្រូវតែមានក្តីសង្ឃឹមប៉ុន្តែខ្ញុំអត់បរិញ្ញាយើងរំពឹងទេណាអូខេបាទព្រោះស្ទីលអឺរ៉ុបមានជីវិតគឺមានក្តីសង្ឃឹមប៉ុន្តែមិនរំពឹងនៅខាងអឺរ៉ុបក្តីសង្ឃឹមគឺការត្រៀមខ្លួនរួចជាស្រេចដើម្បីទទួលយកការខកចិត្តអញ្ចឹងឧទាហរណ៍យើងរំពឹងគេសងលុយសំទោសយើងមានក្តីសង្ឃឹមថាគេសងលុយប៉ុន្តែយើងមិនរំពឹងថាគេសងយើងមានក្តីសង្ឃឹមថាយើងប្រឡងជាប់ប៉ុន្តែយើងមិនរំពឹងថាជាប់អូខេដល់អញ្ចឹងមានន័យថាម៉េចយើងត្រៀមខ្លួនបានយ៉ាងល្អដើម្បីទទួលយកលទ្ធផលដែលកើតឡើងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយបាទមិនមែនឲ្យយើងនឹងវាអស់សង្ឃឹមទេណាអូខេមានជីវិតគឺត្រូវតែមានក្តីសង្ឃឹមក្តីសង្ឃឹមគឺជាជំរើសតែមួយគត់ដែលធ្វើឲ្យអ្នកហ៊ានសុបិនខំធ្វើការនឹងតស៊ូដើម្បីរស់បាទអញ្ចឹងយើងត្រូវមានក្តីសង្ឃឹមបើយើងធ្វើមិនកើតអ្នកណាមួយនឹងធ្វើកើតអូខេបាទបើអ្នកណាមួយធ្វើមិនកើតចាយលុយជួលអ្នកឯកទេសនោះប្រកាសជាធ្វើកើតពីពិភពលោកគ្មានអ្វីដែលថាមិនអាចនោះឡើយសម្រាប់គំនិតមនុស្សដែលមិនមានទីបាញ់ចប់ចឹងយើងត្រូវតែមានក្តីសង្ឃឹមព្រោះពិតជាមានវិធីសាស្ត្រណាមួយនៅក្នុងចំណោមវិធីសាស្ត្ររាប់រយដែលដំណើរការបាទជឿជាថ្មីម្ដងទៀតពេលដែលយើងចង់ធ្វើអ្វីមួយប្រកបជាមានវិធីសាស្ត្រមួយនៅក្នុងចំណោមវិធីសាស្ត្រជាច្រើនរយដែលនឹងដំណើរការដែលមានន័យថាបើវិធីសាស្ត្រមួយនឹងអត់ដើរអនុវត្តវិធីសាស្ត្រទី2ទី3ទី4ណា complete យើងអនុវត្តតាម KFC ណាបើព្យាយាមមកលើកមិនដើរពីលើកមិនដើរ1000លើកមិនដើរ1800លើកមិនដើរ1900លើកឬ1010លើកប្រកបជាជោគជ័យអូខេប្រកបជាអាចដើរបានបាទជាងរក្សាក្តីសង្ឃឹមណាប្រកាសជាមាននរណាមួយនោះអាចណាធ្វើបានឬក៏កែច្នៃបញ្ហាឲ្យទៅជាប្រយោជន៍បានច
chúng lấy bình tốt mà so ai ignore mình này thà chụp khoáng cùng khoáng nha cùng lục vào lần vi bạn để xài đi chào nha ok bạn công cho chụp tục đại chụp post xem đây với chúng biết là chơi bị khô các bác rồi bỏ nè ok chứng clear nó dương cua tại bị chà mà tới nó rót ngay đi dương ruột nợ sâu đồi xa tại dương nó bật đảo cho tam à rom rồi bỏ dương rồi chặt rồi bỏ dương đại vi tập dương bật đẹp đã nha rương mùi chụp nốt dương thừa bàn tại đầu xa khô các bác rồi bỏ dương chặt rồi bỏ dương nên vì chẳng rai tập dương thà ôi nha ẩn lò mình cua mình cua mình cua nha chừng tới dương vi bà chơi hà sắp hiệp rồi bà đây nó đọc bây giờ ở thuốc và đã chơi mùi rối phía rồi ok chứ bằng cái thà mà nó dương rùa nó cứ là sài lừa đời xa phân hợp cùng nước dương bà phân hợp cùng nước bỏ dương trẻ cực thà ọt ai dương đầu về tình yêu tại bởi sao phân hợp cùng nước dương cực thà bất chí mình phân hợp đa bất chí mình ọc ca bất chí ai dương nâng mình phía bởi chùm ra trẻ chí mình khàn ok chứ không vô chất tốc đạ trong bố xâm lên à với chúng mình đã chơi bị khô các bà rồi bỏ nè bắt đầu ở rõm từ lửa cô đá rồi bỏ nè nữa chương dương chập ở rộng từ lơ cô đai để dương chóng đôi tay tập suy diêm rung lắc nơ vậy vậy đây chỉ chụp chơi cần lo một robot bón nè nút tập chơi vậy đây chui ở nhà cô robot bón nè càng đẹp xa chương pe dương chóng thử ấy bắt đầu ở rộng lơ cô đai nó hơi thử chập ở rộng đo rương lo để dương thuộc bán nô viên đừng khai trở vậy miếng chui dương miệng rộng lo bằng thua tỏ tiền bắt đầu ở rộng từ lơ cô đai nó tập tay như vậy hai môn đang từ đá ba bắp chay cái tê mũi nâng ọt đá ăn bọt bắp chay cái tê thịt pi thịt bay thịt bún bắt cóc chim miếng bắp chay cái tê na mũi đại viên nâng đóm nà cả ok u thon được không carin sâu rồi còn là biết thua cái cao kêu chứ nghe dương đang ngay tha ca của họ bọc ra vì mình chỉ riêng lỗi đang mấy thua cái cao kêu thì mũi vẫn thua luôn ai thì pi dương rum chỉ mũi mật phe dương hạ ca khi ní chui thua khi ní từ vinh từ mộ nó tụ bay kêu ao thua tại ai bật đại dương hạ ca chỉ mũi mật phe đang mấy thua ok hai vị thì để khô khơi bấm phốt bà dương chưa nhẹ miên ok trai lối chua lên nam mà nó ao thua nó dương rum nó sọc mai dương đang ngay tha dương ở bộ thật nó không bọc bòn mũi đái bị khá bực côn mua chấm nốt mình ban thừa vậy vậy được luôn anh tết cứ nhẹ được tết chỉ nhẹ thôi chấm nốt tiền mà chẳng khỏi dư thì ho nữa những đằng khởi nhất bao vị thì nên mình đá ăn vật thì tiệp ăn vật thì tiệp bay nữa bắt con thì mình thì nhà mũi đẹp đà bàn đá còn tai vị thì đá bạn để dương hai thà thay nó sợ chết nữa từ chiều vị thì đại pro sa chứng kiến được không ca lực tôi đầm lại này cái tự do robot dương bạn ok bạn tệ tông lại nít nhóm ưu đồ mùi tiết đôi chữ ca để dương ta xây cầm nạp được gọi xây rương chừng bởi dương thua khuôn ái cứ bị ọt trà phần tay bởi dương bà bật phẹ dương thua mềm sợ ọt trà tới pro bình mến chía à vậy để dương bằng thua rồi bởi dương chua kê ta xây ao hai đại cho mùi chương ok vì ọt bảnh hả thà cho mùi dương dương này xây bật đại bê đông rồi xa mò rồi bỏ dương đăng này thà viên mến chía xa mật đi phong lý xa nạ đáy rồi bỏ dương lão bạn dương châu đò chùm lệch bật tọa mùi tiết à so chế journey bạn journey nó về sự riêng à explore nó khẳng lờ explore nó cứ cà rục rục journey nó tí này cứ đầm nà nữa bạn cà thưa đầm nà song prey bạn hiện bật hơi thưa đầm nà chụp từ rục bị phục thay mấy tụm nua khó trời thay mấy đã bạc chặt ao tu lý bạn chương dương an bản năng miền này tha đam bay chỉ vật bàn bạc xá to dương bật hơi từ rục ao cà thay mấy rứa co tụm nua khó trời thay mấy thay mấy u dương chặt sa chương dương tụm nua khó trời chậm đặc luôn ai nhỉ đọc bê dương miền bà đầy bốn dương miền tùm nô khó trời mùi tiết cư trình châm bà đầy bà bốn rồi còn trình châm côn côn chế đàn bạn rồi còn dương châu thuốc cá bằng càng như dương chế bộ cực lực thoa mà ná ok tùm nô khó trời tách đọc bê dương khai tư chìa bà thiên krom bà thiên phân này ý chân tớ nế tùm nô khó trời viên đừng càng đại thông bà chân hiên bà thôi thuốc đầm ná chú bố rộp phục thú mây tùm nô khó trời thú mây đọc bạc chất áo tù liê nô tượng ai xâm lại bầm nó bà thân bỏ nhẹ bàn chân chỉ vật rì chùm ra dương khai hàn bà thôi ná nó chỉ mỗi những tụm nô khó trời thay thay pro sân bà dương này thua scam thiên đại đại đôi dương ở phố thua rót ngay dương mình ai từ tu ban lát tập hóa thay tê to tại dương khai hàn thua scam ở phía thay từ dương ai từ tu ban lát tập hóa thay dương yêu biết năng ớt bà dương này từ thua ca ok dương này từ cro đôi biết để nhầm tài như vậy thay mấy phía menu không ai phía trang biết cro rồi xa là ngôn khai smart chất thua ca lụa cầm lăng rồi bọc luôn mùi thằng ngày bằng bảy máu là bảy chui bụi thải cài tiếng lái được bụi nẹt miên tiếng lái nè ao bụi cái can thằng rung rướng khai trên nẹt miên hai khuôn ấy bắt đầu mà bên bàn tâm tại bài là bảy ruột ok đối nhầm vậy thà sợ bộ dương phía trên mình tới thực ca chỉ guru bằng liên tam sáp xin xén bà chân đầm bảy bắt đầu bàn trại chấm nô mà khai pi rồi đô la bảy rồi đô la nè chân pi đại sáp nó kia vô lôi pi sợ mà đón phèm hồi bằng mùi hồi mà pon này chân tờ chân mình đi thay dương lục lắng dương chui ở sáp vì can là miên can là rung rương nơi pi lấy đầu bàn trăm tờ bài xì hay chân hai tại bà dương nơi tờ phơi ảnh chân tiết hay trẻ thằng ô thạc luôn anh cò hai đấy dương phổm khai han bọc bằng càng như nương cháo phơi càng như xèn nè đại ai thua dương ở đi chùm bản chiêng rồi còn nhầm bà biết ha
បាទបើជ្រុលធ្វើគ្រូបង្រៀនឲ្យគេដដែលមួយខែបានត្រឹម12 300ដដែលណាយើងលក់ដូរតាមចាំថ្នល់ទៅស្រុករបស់យើងធ្វើអ្វីអ្វីដែលយើងអាចធ្វើបានយើងក៏រកលឹះអា2 300នឹងដែរហើយថែមទាំងមានពេលវេលាច្រើនសម្រាប់នៅជាមួយអ្នកផ្ទះយើងថែមទៀតផងអូខេបាទអញ្ចឹង journey បាទគ្មានអ្វីម្យ៉ាងដែលមិនគ្មានអ្វីម្យ៉ាងដែលបានមកដល់មិនមានការលះបង់ទេបាទអញ្ចឹងយើងត្រូវប្រថុយសាកល្បងណាតើតើអ្នកខំរៀនពីអ្វីដែលថ្មីថ្មីជារៀងរាល់ថ្ងៃទើបអ្នកអាចរីកដុះដាលអញ្ចឹងយើងត្រូវរៀនរឿងថ្មីថ្មីធ្វើសកម្មភាពថ្មីថ្មីដើម្បីទទួលបានលទ្ធផលថ្មីបាទយើងដល់ចំណុចបន្ទាប់ K No បាទ No នៅទីនេះដូចសរៀង Accept នៅខាងលើការទទួលស្គាល់ប៉ុន្តែនៅទីនេះសំដៅលើការចេះដឹងបាទអញ្ចឹងវាដដែលជាដដែលទេបាទទទួលស្គាល់ភាពសមហេតុផលនិងអ្វីៗទាំងអស់ដែលជាលក្ខណៈនៃច្បាប់ធម្មជាតិដែលគ្រប់យ៉ាងសុទ្ធតែមានទីបញ្ចប់បាទអញ្ចឹងកុំភ្លេចណាថាអ្វីៗដែលយើងប្រកាសថាមានបច្ចុប្បន្នគឺយើងកំពុងតែខ្ចីពិភពលោកប្រើប្រាស់ណាទាំងម្ដាយឪពុកបងប្អូនញាតិសន្តានមិត្តភ័ក្តិប្តីប្រពន្ធសង្សាររបស់របរប្រើប្រាស់ទាំងឡាយដែលយើងប្រកាសថាមានទាំងអស់សុទ្ធតែជារបស់ដែលយើងខ្ចីពីពិភពលោកតែប៉ុណ្ណោះណានៅពេលណាមួយនោះពិភពលោកនឹងយកចេញទៅវិញទាំងអស់បាទអញ្ចឹងគ្រប់យ៉ាងសុទ្ធតែមានទីបញ្ចប់ណាអញ្ចឹងត្រូវរៀនទទួលស្គាល់ច្បាប់ធម្មជាតិថាយើងគ្មានសិទ្ធិជាម្ចាស់កម្មសិទ្ធិលើអ្វីៗទាំងអស់អ្វីដែលមានវាត្រូវតែបាត់បង់ណាបាទអ្វីដែលមានវាត្រូវតែវិនិច្ឆ័យទៅវិញនៅថ្ងៃណាមួយហើយដូច្នេះត្រូវរៀនក្លាហានទម្លាក់ចោលណាត្រូវរៀនត្រៀមខ្លួនរួចជាស្រេចដើម្បីស្វាគមន៍ការមកដល់នៃការបាត់បង់ទាំងអស់នោះអូខេបើមិនពេលនេះក៏ពេលណាមួយដែរណាភ្លៀងហើយត្រូវតែរាំងយប់ហើយត្រូវតែថ្ងៃទុកសោកហើយក៏ជាភាពរីករាយអញ្ចឹងជីវិតហាក់បីដូចជាកាក់ណាផុតពីរឿងនេះចូលរឿងនោះបាទប្រាប់ពីថាបន្ទាប់ពីទុកសោកគឺរីករាយបន្ទាប់ពីពេលយប់ងឹតគឺភ្លៀងគឺព្រឹករះអីចឹងពេលព្រឹកអីចឹងទៅអូខេនេះជាច្បាប់ធម្មជាតិជីវិតឡើងចុះឡើងចុះបាទណាយើងចេញពីស្ថានីយ៍កំណើតទេស្អាតទៅវិញក៏ទេស្អាតយើងកើតមកដោយគ្មានជួនដំណឹងទៅវិញក៏ដោយគ្មានជួនដំណឹងបាទអូខេសង្ឃឹមថាយើងរីករាយទទួលស្គាល់ច្បាប់ធម្មជាតិដើម្បីជីវិតរបស់យើងបានកាន់តែប្រសើរអក្សរ L ឡាវក្តីស្រឡាញ់បាទអញ្ចឹងទុកឲ្យក្តីស្រឡាញ់នៅក្នុងបេះដូងអ្នកជំនួសឲ្យក្តីស្អប់អញ្ចឹងរៀនស្រឡាញ់ឲ្យច្រើនកុំរៀនស្អប់ព្រោះស្អប់វាវេទនាដើម្បីកាត់បន្ថយការស្អប់យើងត្រូវរៀនទទួលស្គាល់ច្បាប់ធម្មជាតិថាមនុស្សយើងកើតមកយើងត្រូវតែស្រឡាញ់អ្នកនេះហើយស្អប់អ្នកនោះអញ្ចឹងបើជួបអ្នកស្អប់យើងព្យាយាមជៀសចេញពីគេទៅហើយកុំប្រើអារម្មណ៍ស្អប់នឹងបរិញ្ញអ្នកដទៃឲ្យស្អប់ម្នាក់នឹងដែរព្រោះអីលក្ខណៈរបស់ម្នាក់ដែលយើងស្អប់នឹងអាចជាអ្វីម្យ៉ាងដែលយើងមិនចូលចិត្តប៉ុន្តែអ្នកដទៃគេចូលចិត្តណាឧទាហរណ៍ដូចមនុស្សម្នាក់ដែលមានសម្បល់ស្អាតអញ្ចឹងសម្រាប់ពួកយើងខ្មែរយើងមិនសូវចូលចិត្តទេយើងថាគាត់សម្បល់អត់ស្អាតអីអញ្ចឹងប៉ុន្តែពួកអឺរ៉ុបគេស្រឡាញ់មនុស្សសម្បល់ស្អាតអញ្ចឹងខួរក្បាលយើងមួយយើងថាអត់ល្អមិនមែនមានន័យថាភពលោកគេថាមិនល្អនោះទេណាគឺតែខ្លួនយើងម្នាក់ឯងណានៅពេលដែលមនុស្សមួយក្រុមផ្សេងទៀតអូគេចូលចិត្តកន្លែងនឹងអញ្ចឹងទៅណាដូចពេលដែលយើងនិយាយអំពីការដែលប្រឡងបវរកញ្ញាអីអញ្ចឹងទៅគេបវរកញ្ញាពិភពលោកអីចឹងអ្នកដែលជាប់សម្បល់ខ្មៅមកពីអាហ្វ្រិកអីចឹងអញ្ចឹងខួរក្បាលពួកស្រុកខ្មែរយើងដឹងហើយថាពួកនៅស្រុកខ្មែរទាំងអស់តែតែមានអារម្មណ៍ថាពួកអាហ្វ្រិកអត់ស្អាតទេប៉ុន្តែมันប្រកាសថាមនុស្សនៅអឺរ៉ុបគេគិតដូចយើងឯងមនុស្សនៅអឺរ៉ុបគាត់ចូលចិត្តសម្បល់រាងខ្មៅអញ្ចឹងពួកគាត់នឹងមើលឃើញពួកអាហ្វ្រិកស្អាតអីចឹងតើណាពួកនៅស្រុកខ្មែរយើងមើលឃើញមនុស្សនៅអាហ្វ្រិកមុខដូចខូខើមុខដូចចៅប៉ុន្តែគំភ្លេចថាអ្នកដែលនៅអង់គ្លេសអ្នកដែលនៅស្កុតឡែនក៏គេមើលមុខពួកខ្មែរអស់ហាក់បីដូចចៅដូចគ្នាដែរណាអញ្ចឹងពិភពលោកហ្នឹងវាអញ្ចឹងហើយដូច្នេះអ្នកទាំងអស់គ្នាត្រូវដឹងថាអ្វីដែលយើងយល់ថាអត់ល្អអត់ស្អាតហ្នឹងវាសង្កត់ទៅយើងទេណានៅពេលដែលបុគ្គលមួយផ្សេងទៀតក៏គាត់អាចយល់ខុសពីយើងថាល្អថាស្អាតអីដែរអញ្ចឹងដើម្បីរស់ឲ្យស្រួលកុំចេះតែស្អប់គេផ្ដេសផ្ដាសណាត្រូវទទួលស្គាល់ថាច្បាប់ធម្មជាតិប្រកាសមកអញ្ចឹងអូខេបាទណាខ្ញុំអាចឧទាហរណ៍ផ្សេងមួយទៀតដូចជាយើងមើលសត្វកដោសត្វឆ្មាកដោហើយកដោវាដែរមើលឃើញគ្នាវាក្រិចអត់បាទកន្លាតហើយកន្លាតវាដែរមើលឃើញគ្នាក្រិចអត់អូខេអញ្ចឹងអ្វីដែលយើងមើលថាអត់ល្អមិនគាត់ថាអ្នកនតីយល់ថាអត់ល្អនោះទេបាទអញ្ចឹងរៀនផ្ដោក្តីស្រឡាញ់វិញណាកាលណាយើងផ្ដោក្តីស្រឡាញ់មានន័យថាយើងបានជួយលើកទឹកចិត្តមនុស្សជុំវិញខ្លួនយើងធ្វើឲ្យគេមានក្តីសង្ឃឹមហើយគេនឹងសាយភាយនៃក្តីស្រឡាញ់ត្រឡប់មកយើងវិញដល់អញ្ចឹងទៅយើងនឹងរស់ស្រួលអូខេបាទអញ្ចឹងទុកក្តីស្រឡាញ់ក្នុងបេះដូងព្រោះពេលដែលអ្នកទុកក្តីស្អប់
ណាបេះដូងរបស់អ្នកវានឹងអត់មានសល់បន្ទុកណាទំនេរទេផ្ទុយទៅវិញបើអ្នកទុកក្តីស្រឡាញ់នៅក្នុងបេះដូងណាបេះដូងរបស់អ្នកនឹងមានបន្ទុកដែលពោពេញទៅដល់សុភមង្គលគ្មានទីបញ្ចប់អូខេបាទយើងចូលដល់ចំណុចមួយទៀតអសរ M manage ការគ្រប់គ្រងបាទអញ្ចឹងនៅចំណុចនេះគឺយើងនិយាយអំពីករណីសំខាន់ចំនួន2គឺការគ្រប់គ្រងពេលវេលានិងការគ្រប់គ្រងការចំណាយបាទជីវិតមួយដែលប្រសើរដោយសារយើងមានសមត្ថភាពចេះគ្រប់គ្រងពេលវេលាវ័យក្មេងគឺហាក់បីដូចជារដូវប្រាំងយើងជាសមោចទៅខំរស់ស្បៀងដល់ពេលវ័យធំបាទវាហាក់បីដូចជារដូវវស្សាកាលណាយើងបានសំស្បៀងទុកណាវ័យធំរបស់យើងគឺងាយស្រួលការគ្រប់គ្រងពេលវេលាណាពីការរហូតដល់20ឆ្នាំត្រូវរៀនបដិសិលធម៌ដាក់ខ្លួនត្រូវរៀនអំពីច្បាប់សង្គមរៀនគោរពណាពី20ទៅ30ត្រូវរៀនស៊ីឈ្នួលធ្វើការឲ្យគេអីចឹងទៅដើម្បីស្វែងរកបទពីសោតណាពី30ទៅ40ត្រូវបថយត្រូវក្លាហានធ្វើត្រូវការអូខេពី40ទៅ50ត្រូវខំប្រឹងពង្រីកមុខរបរឲ្យបានធំពី5ទៅ6បាទត្រូវបង្រៀនអ្នកចំនួនក្រោយដើម្បីបន្តវេនពី60ទៅយើងអាចសម្រាកសោសុខអីចឹងទៅការគ្រប់គ្រងពេលវ័យរៀនរៀនណាបាទវ័យដាវ័យសម្រាកសម្រាកយើងប្រើពាក្យចឹងណាប្រើពាក្យថាម៉ោងរៀនគឺរៀនម៉ោងសម្រាកសម្រាកម៉ោងធ្វើការគឺធ្វើការកុំបកាត់លេះផ្ដេសផ្ដាសក្នុងមួយថ្ងៃធម្មតាត្រូវរៀនឬធ្វើការយ៉ាងតិចឬក៏មធ្យម8ម៉ោងបើរៀនមិនទាន់បាន8ម៉ោងឬធ្វើការបាន8ម៉ោងនេះកុំធ្ងន់ថាអូខ្ញុំធ្វើការហត់អូខេ8ម៉ោងទៀតសម្រាប់ធ្វើសកម្មភាពផ្សេងផ្សេងណាដូចជាបោកខោធ្វើម្ហូបទៅផ្សារបោសផ្ទះជូតផ្ទះអីចឹងរៀបចំអីអីចឹងទៅអូខេហើយ8ម៉ោងទៀតគេងបាទចឹងត្រូវរៀនគ្រប់គ្រងពេលវេលាបន្តមកទៀតរៀនគ្រប់គ្រងការចំណាយបាទចឹងបុគ្គលម្នាក់គាត់រលុយបានច្រើនប៉ុន្តែអត់សល់បុគ្គលម្នាក់ទៀតរលុយអត់ដូចអត់បានច្រើនប៉ុន្តែគាត់សល់ដោយសារអីដោយសារគាត់ចេះគ្រប់គ្រងការចំណាយណាគ្រប់គ្រងការចំណាយរបស់អ្នកដោយភាពឆ្លាតវៃចឹងគ្រប់គ្រងការចំណាយយើងដឹងហើយសូមចាយលុយទៅលើអ្វីៗដែលជាតម្រូវការចាំបាច់មិនមែនជាតម្រូវការបន្ទាប់បន្សំអូខេចាយលុយទៅលើតម្រូវការមិនមែនចាយលុយទៅលើចំណង់ខ្ញុំប្រើពាក្យថាឧទាហរណ៍ដូចយើងទិញទូរស័ព្ទបាទទូរស័ព្ទយើងត្រូវដឹងមុខងារប្រើប្រាស់ផងកុំឃើញគេអូតើទិញអាថ្លៃនឹងហាក់ថាលុយអើខំផឹងតែថ្លៃសួរថាមានប្រយោជន៍អីបើយើងអត់ចេះប្រើកម្មវិធីទាំងអស់ផងហ្នឹងឬក៏ខ្ញុំអាចឧទាហរណ៍ថាពេលដែលយើងទិញកាសស្ដាប់ត្រចៀកបើយើងទិញកាសស្ដាប់ត្រចៀកអាពណ៌ខ្មៅពណ៌សបាទគុណភាពវាជាទូទៅគឺល្អហើយដល់ពេលយើងដូរទៅអាពណ៌ផ្កាឈូកពណ៌ខៀវអីចឹងបាទថ្លៃលើសធម្មតាហើយគុណភាពអត់មានអីសោះបាទអន់ជាងអាអ្វីដែលមនុស្សភាគច្រើនប្រើអូខេជាគ្រប់គ្រងការចំណាយកុំព្រោះតែក្បាច់ក្បោណាអឺយើងអ្នកខ្លះភាកច្រើនត្រូវអឺគាត់ស្រឡាញ់នឹងពាក្យថាខ្ជូតណាព្រោះតែដើម្បីអាខ្ជូតនឹងធ្វើឲ្យគាត់ចាយលុយអស់ច្រើនអូខេបាទជាងសង្ឃឹមថាយល់ចេះចាយលុយឲ្យត្រូវលើអ្វីៗដែលហៅថាតម្រូវការមិនមែនចាយលុយទៅលើចំណង់អូខេបន្ទាប់មកវានឹងធ្វើឲ្យអ្នកសល់លុយដើម្បីធ្វើនៅអ្វីៗដែលជួយឲ្យខ្លួនអ្នកកាន់តែប្រសើរណាជាពិសេសពេលដែលយើងសល់លុយយើងចេះគ្រប់គ្រងពេលយើងអត់សូវខ្វល់ណាយើងអត់សូវមានបញ្ហាបន្ទាប់មកយើងនឹងមានអារម្មណ៍ល្អបំផុតក្នុងការយកចិត្តទុកដាក់ទៅលើរឿងសំខាន់ៗដែលមានន័យសម្រាប់ជីវិតរបស់យើងអូខេជីវិតមួយដែលប្រសើរកាត់ឡើងសារយើងចេះគ្រប់គ្រងពេលវេលានិងចេះគ្រប់គ្រងលុយកាក់បាទចំណុចបន្ទាប់អក្សរ N noticeបាទរៀនកត់សម្គាល់ណារៀនយកចិត្តទុកដាក់បន្តិចទៅបាទមកវាស្មានពាក្យ care ដែរនៅពេលខ្លះកុំធ្វើជាមិនខ្វល់ខ្វាយចំពោះភាពទុនខ្សោយអញ្ចឹងមានន័យថាកុំធ្វើជាអត់ចាប់អារម្មណ៍លើភាពទុនខ្សោយភាពឈឺចាប់ភាពតែតោឬក៏ភាពពិការរបស់អ្នកដទៃណាចាប់អារម្មណ៍ដល់អ្វីៗដែលអន់ជាងយើងខ្លះទៅណាសាកល្បងស្នើជាយោបល់ផ្ដល់ជាជំនួយផ្សេងៗដល់អ្នកដែលមានអ្វីអន់ជាងអ្នកនោះអ្នកនឹងមានក្តីសុខមួយនៅក្នុងជីវិតអូខេកុំភ្លេចថាជីវិតមួយល្អកើតឡើងដោយសារភាពរីករាយតូចតូចដែលយើងសន្សំបញ្ចូលគ្នាណាភាពរីករាយតូចតាចកំពេចកំប៉ុក
ទោះបីយើងមើលទៅឃើញថាវាអត់ប្រយោជន៍ណាមិនសូវមានតម្លៃប៉ុន្តែនៅពេលខ្លះវាផ្ដល់ឲ្យយើងនៅសេចក្តីសុខធំជាងការចំណាយលុយឬក៏ការចាយវាយពេលវេលាទៅលើរឿងមួយចំនួនជាមួយអ្នកដែលធំជាងល្អជាងប៉ុន្តែគេអត់ឲ្យតម្លៃយើងបាទអានឹងធ្វើឲ្យយើងបាទបាត់បង់សុភមង្គលជាងការចាយពេលជាមួយអ្នកដែលអន់ជាងយើងដែលយើងចេះយកចិត្តទុកដាក់គេបន្តិចតួចគេបង្ហាញនូវក្តីស្រឡាញ់ត្រឡប់មកវិញបានយ៉ាងមហិមាអូខេបាទអញ្ចឹងនេះគឺជាការកាត់សម្គាល់ហើយបន្ទាប់មកទៀតយើងចូលដល់ចំណុចមួយទៀតគឺ open បាទបើកចំហចិត្តបាទ open បើកចិត្តបើកចំហចិត្តដើម្បីទទួលយកនូវទិដ្ឋភាពដ៏ល្អផូរផង់ទាំងឡាយដែលស្ថិតនៅជុំវិញខ្លួនអ្នកជារៀងរាល់គ្រប់ពេលវេលាឬរៀងរាល់ថ្ងៃអញ្ចឹងបើយើងចេះចាប់អារម្មណ៍យើងចេះបើកទ្វារបេះដូងពិភពលោកនៅមានរឿងល្អល្អដែលយើងអាចណាលេងសប្បាយជាមួយវាបានណាយើងកុំចេះនិយាយថាយើងឯកោមកពីយើងបិទទ្វារបេះដូងអត់ព្រមស្វាគមន៍អ្នកថ្មីយើងកុំចេះតែនិយាយថាយើងកំសត់មកពីយើងផ្ដល់ឱកាសឲ្យតែមនុស្សម្នាក់ហេតុអីក៏មនុស្សទី2ទី3ទី4ទី5ទី100យើងអត់ព្រមកលែកមើលផងណាហេតុអីយើងចេះថាជីវិតយើងនោះវាអូយអត់ណាដោយសារអីដោយសារយើងរងចាំតែមនុស្សម្នាក់ហ្នឹងឬឱកាសងារមួយហ្នឹងឬក៏សកម្មភាពមួយហ្នឹងហេតុអីយើងព្រមចាប់អារម្មណ៍ដល់អ្នកដទៃណាកន្លែងផ្សេងការងារផ្សេងសកម្មភាពផ្សេងផ្សេងដែលយើងអាចធ្វើបានចុះបើយើងចេះចាប់អារម្មណ៍ដល់អ្វីអ្វីដែលអាចនៅជុំវិញខ្លួនយើងយើងនៅតែមានឱកាសរីករាយជានិចអូខេតែកុំចេះតែសម្លឹងមើលទ្វារមួយដែលបិទហ្នឹងណាទ្វារមួយហ្នឹងវាបិទណាប្រសិនពេលខ្លះមួយជីវិតនេះវាអត់អាចបើកសម្រាប់អ្នកទេសូមអ្នកសម្លឹងមើលបង្អួចណានៅជុំវិញខ្លួនអ្នកដ៏ច្រើនដែលអាចបើកបានណាត្រូវចេះចាប់អារម្មណ៍រឿងនឹងផងអូខេបាទអញ្ចឹងជីវិតមិនលំបាកដោយអ្វីដែលយើងគិតប្រសិនបើយើងចេះបើកទ្វារបេះដូងឲ្យទូលាយអូខេនៅទីនេះបើសិនខ្ញុំនិយាយពីសាសនាមានន័យថាបើកចិត្តឲ្យទូលាយណាចេះអានគម្ពីរព្រះពុទ្ធចេះអានគម្ពីរកូអានចេះអានគម្ពីរគ្រឹះសាសនាបាទណានោះយើងនឹងទទួលបានបបសាផ្លែផ្លែកុំបិទទ្វារបេះដូងណាកើតមកដោយសារម្ដាយឪពុកជាពុទ្ធសាសនិកអោះគ្រប់តែពុទ្ធសាសនាក៏ពីផ្សេងផ្សេងនោះមិនខ្ចីមើលកើតមកជាអ៊ីស្លាមចឹងទៅម៉ែឪជាអ៊ីស្លាមខ្លួនឯងនេះបន្តប្រពៃណីអត់ចេះមើលជុំវិញខ្លួនអត់ចេះមើលសាសនាផ្សេងអត់អានកពីផ្សេងចឹងយើងបាត់អស់នៅអាសរផលល្អល្អនៃជីវិតខ្ញុំមិនមែនបរៀនយើងឲ្យយើងដូរសាសនាទេប៉ុន្តែបើកចិត្តឲ្យទូលាយចេះចាប់អារម្មណ៍ដល់សាសនាផ្សេងផ្សេងបន្តមកយើងក៏រស់ស្រួលមួយយ៉ាងអូខេកុំរស់នៅតឹងតែងពេកអូខេបើកចិត្តបើកទ្វារបេះដូងឲ្យទូលាយនោះយើងរស់នៅស្រួលបាទកាលណាយើងចេះបើកចិត្តឲ្យទូលាយទោះបើពេលវេលាដែលយើងកំពុងស្ថិតនៅជាពេលវេលាអាក្រក់យ៉ាងណាក៏យើងនៅតែអាចមានរឿងល្អល្អជាច្រើនដែលយើងគួរអរគុណព្រោះអីពេលយើងបើកចិត្តទូលាយមានន័យថាយើងចេះសម្លឹងមើលអ្វីៗដែលជាភាពល្អដែលជួយសង្គ្រោះជីវិតរបស់យើងបានណានៅក្នុងភាពមងសៅទាំងឡាយនៅតែមានចំណុចល្អមួយដែលជាភាពរីករាយដែលយើងអាចរីករាយជាមួយណានៅក្នុងភាពលំបាកទាំងឡាយពិតជាមានចំណុចវិជ្ជមានមួយដែលអាចផ្ដល់ឲ្យយើងនៅការលូតលាស់ប្រសិនបើយើងចេះចាប់អារម្មណ៍អូខេក្នុងទុកសោកត្រូវតែមានផលចំណេញគ្រាន់តែយើងរកឃើញឬមិនឃើញតែប៉ុណ្្នឹងឯងណាអូខេបាទឧទាហរណ៍ក្នុងរដូវ Covid ប្រកាសជាមានអ្វីមួយយ៉ាងដែលជារឿងល្អណាតែយើងអត់ព្រមចាប់អារម្មណ៍បាទចំណុចបន្ទាប់ទៀត Play បាទលេងកំសាន្តណាបាទចឹងកុំធ្វើឲ្យជីវិតតឹងតែងពេកណាបាទចូលធ្វើឲ្យជីវិតតែងតែមានភាពរីករាយសប្បាយគ្រប់ដំណើរទាំងឡាយនៃផ្លូវជីវិតចឹងនៅក្មេងយើងគួរលេងអីដើម្បីសប្បាយពេលយើងពេញវ័យជំទង់លេងអីវ័យជាយុវវ័យវ័យកណ្ដាលវ័យចាស់យើងលេងអីខ្លះណាកុំធ្វើខ្លួនឯងត្រឹមត្រូវគ្រប់កាលវេលាមានម៉ោងត្រឹមត្រូវមានម៉ោងឡប់ឡប់លេងកំសាន្តឲ្យសប្បាយចិត្តអូយើងអាចឧទាហរណ៍ថាយើងនៅក្មេងយើងលេងលោកកស៊ូចុះដល់ពេលយើងអាយុ20តើលេងលោកកស៊ូមិនបានឬបាទអញ្ចឹងយើងជ្រើសរើសពេលឈួតមួយពេលវិលត្រឡប់ទៅវ័យក្មេងតាមរយៈការលេងលូកាស៊ូបន្តិចទៅនោះយើងនឹងសប្បាយចិត្តហើយណាតើអាយុ50មិនអាចលេងលូកាស៊ូបានឬបាទឲ្យតែយើងមានកម្លាំងអាចលេងបានសាណាជ្រើសរើសពេលសមរម្យលេងទៅណាកុំរស់នៅតឹងតែងខ្ញុំយល់ថារបៀបខ្មែរពេលខ្លះវាតឹងជ្រុលគ្រាន់តែឡើងតំណែងធំត្រូវធ្វើខ្លួនឯងត្រឹមត្រូវពេលដែលខ្ញុំធ្លាប់ទៅរៀននៅស្រុកជប៉ុនខ្ញុំមានអារម្មណ៍ថាស្រួលណារៀននៅហ្វាំងឡង់ក៏ស្រួលដោយសារអីបាទគ្រូសកលវិទ្យាល័យណាម៉ោងបរៀនគាត់តឹងតែងមែនដល់ផុតម៉ោងរៀនគាត់ហាក់បីដូចជាមិនសម្លាញ់យើងលេងសៅធម្មតាត្រូវដើរដើរធម្មតាត្រូវនិយាយទៅសកម្មភាពដូចកូនក្មេងអញ្ចឹងណាបាទជាងគេមិនតឹងតែងដូចយើងទេណាសំខាន់យើងចេះគ្រប់គ្រងពេលវេលាណាម៉ោងណាត្រូវធ្វើអីម៉ោងណាត្រូវធ្វើអីអញ្ចឹងសូមកុំភ្លេចផ្ដល់ឱកាសឲ្យជីវិតរបស់យើងបានរីករាយផងណាតើជីវិតមានន័យទេប្រសិនបើយើងជោគជ័យតែអត់រីករាយ
nó miền đầm nai thông một tay mình ai liên đôi cùng mình được không ca mua chấm nôn suốt thật vô đầm nai thông thử ấy về cả cam gì mà nó bỏ dưỡng cả nó đầm bay thư luôn tổ út nhẹ là tây tiền luôn ai miền bể đồng press làm chân rứt mà ok chân chơi thua ca chơi liên cóm sàn chúng đây mình tổ hợp tiếp Q question bạn su sầm nô bạn su sầm nô bạn nhẹ chân pru nhẹ cả máu đầm bay riên ok chương bê sạc cam này chỉ vật dưỡng mến sạp từ vinh tiang chùm ngọt thì nha chú rô chỉ rô hai trừ rô đã ở chùm ngọt hai đứa chân này bà sợ dưỡng miên chùm ngọt lưu rừng ấy mua dưỡng trừ su ok bạn nha chùm ngọt hiên su lửa ngôn tập ra một tí đó mắt chè tại bà chùm ngọt hiên su mua chỉ vật đi nâng lửa ngôn chỉ riêng rô hồ nha công phát thả chùm ngọt hiên su cứ chia tổng vỡ đã ạ xa lật thoa bóng phọt chừng nhẹ đại rô nơi sơ rộng ở rộng nơi sổ lịch bốn kì tử cho lại kì xú ấy nà bà rô ấy vọp thỏ kê cả bằng riêng nơi tí nú nà chì vật bỏng nú trơ miễn sơ lật thoa mà rô đầy miễn sơ lật thoa cho lại thẳng xú ảo cho bà nà mình trơ rô khăn nông chồng ngọ lò tê ok bà hạt cho trơ hiên xú ở bên đây dưng cổ thở vô lá trơ rơ bê lắc nông cả xú nà có một giấy cạch kê nà bà rơ bê lắc trơ đám bấy xú hai bên xuống xuôi tới ai cái tay phong nữa bà cùng cho rương này tới xuôi nẹt nu cho rương này tới xuôi nẹt này tại mà non nẹt đang đại miên chủng nín bẹp po nương rương đại dương cho nó pro bờ dương tới xuôi nẹt sẽ có vì mình ai ban chủng lão được kia đây vì ai tua ban chủng lão đâu sao có miên bảo bị sao ok nó ủ thôi dương cho rương chủng ngư dương tới xuôi ai cái nẹt rosi nó ai cho rương chủng ngư nẹt rosi ai cho rương nẹt rosi đó pe chủng ngư tỏ super đại chân tờ chân sông cùng plek chơi rương nẹt xuôi ban tờ trầm trờ hay bây để xuống thật đăng tiệt ủ thọ dương chó dương hiền xuôi và đã xuống nó dương thật đăng thoa à mẹ để dương xuống nó quạt tục dương chìm nổ sầm khăn không bé đông ót mà dương chìm một cô đây mình sầm khăn được không bé đông còn mà ai chao ở dương tê nó thở hổ nè na để dương thở xuống nó kia tục dương chìm nổ sầm khăn không bé đông phò nó tất cả na dương chìm nổ sầm khăn không bé đông kia dương xuống tụ ban chìm lão nghi na ok họ à hướng xuống tiệt nữa bà dương trời prang rô chùm lao khuôn anh ta mà dạ sập hơi rồi có internet nó để dương ai cho công tơ rô chùm lao bà rô một khơi nhưng xua mật phê xua ấy dương tơ hay bà xua mật phê mình ai cho bàn tế xua này ai cái tế hay bà dương ở school này ai cái tế tế chạy lối lư này ai cái tế đầm bay xua tại mặt đòn ok bà chứng bà thọp dương vô chân hai chùm vật cứ ọt bà bá dương đường ruôn nó đọc bạch chùm ngòl bà chúng nói mỗi tiết cài bị hiên xua cứ trời hiên dây nó hiên xa bà nẹ tròn rư bà mình được cho thế nẹ nâng ớt bà nà bà bà tiếng ọ nếu không rút nơi khăn ông chùm ngó bê để tròn bà nà mũi thử khá hàn xua bà nẹ đọc tế kìm à đăng tha dương chẳng ngọt ấy tròn bà nà mũi thử hiên sá bà nẹ đọc tế mà đăng tha dương tròn bà nà chừng cho hiên xua hiên sá hiên xong nè bà nẹ đọc tế ớt mê bình yên tì bà mũi nằm bây sao tóp nâng dương tề bà tóp bây dương khá hàn tới dương tụ bà nà chùm lao nha ok nè xong rung mũi chạy chìm ấn khan bà chúng mình phải tập tiếp là sao relax nó ca sầm ra trong việc sử dụng tạ lơ lơ bên hái bạn dương ruột nới cài bị thưa ca dương trời che sầm ra phong ok miên chỉ vớt phần tái trời che ruột nữa cùng miên chỉ vớt hai phần ruột chừng nhom mền tha nè sọc mai giáp bên tai nè sọc mai giờ tu tới bật giáp miên chỉ vớt phần ruột rồi ấy không nè mùi chỉ vớt này ủ thì họ bật nè lụa đầu nằm xa lụa là hốt miên che chốt khai kì miên chiêng rồi khai kì về thần đi chứ hay trẻ cất tháo chụp tơ việc khát này khát nổ chân đọc bê dương cực bạc nắng dương miên tay chụp bất bật đại dương phần rùa mẹ bố ấy dương cờ rô lối đọc bấy tinh cà mà chụp ok rô lối đọc bấy tục ai bẹt bật nắng nâng nè dương rùa nắng đôi nhìn bán xâm rãi chân anh nghĩ hai thai chụp bất đại chân bàn dương pra bịa xâm ánh bà dương mơ kháng sọc ở rộng không mùi chân ám kê trời chụp xâm rãi bùn sạp rư bà mình ăn chụp buôn sapa da chụp khné tết rồi chụp pi sapa da chụp khné không được giảm pi đón không một chân nam chân tụ bay không một chân nam dương scoot dạng na cả đảo dương sọt pi biệt tất thưa rư đà lên thưa à vậy vậy để dương chụp chặt thưa tụ bay kê bạc phô chỉ than bạc ấy cả đảo kê miên thay chụp sầm ra tụ bạc kê trên để dựa rầm tây bát thiên đi thập đây cả đảo có kê miên và con đại dương hai tháng mà chân nam bộ kê thời chụp biệt tất na chân complex tha bát thiên đi thập đây bà rang dựa rầm tây ông lê bát thiên đi thập đây italy rư có alamon ấy quan sát là chơi holiday thằng o còn men chụp thư ca là hốt đầu khi mình thay chụp sầm rạ nô tê ok bạn chân complex riêng sầm rạ nó cùng cứ ta bị thư ca là hốt đầu plex rùa ok anh đang mui cả mấy tay này dây khi ni áo
យល់ណាជាងទោះបីយើងលក់ដូរឬធ្វើអីក៏ដោយសូមមេត្តាចេះផ្ដល់ឱកាសខ្លួនឯងបានរស់ខ្លះផងបាទចេះសម្រាប់នឹងបដិសេធជាដាច់ខាតមិនឲ្យទុកកង្វល់ទាំងឡាយទ្រុតត្រាផ្លូវជីវិតរបស់អ្នកជាងមានន័យថាបើម៉ោងឈឺចាប់ឈឺចាប់ទៅណាក្នុងមួយថ្ងៃឈឺចាប់ប៉ុន្មានម៉ោងបន្ទាប់មកត្រូវសម្រាកឈប់ឈឺចាប់សិនអូខេខ្ញុំនិយាយទៅវាពិបាកស្ដាប់មែនប៉ុន្តែបាទសេចក្តីពិតបើយើងអាចធ្វើបានគឺវាស្រួលណាមានម៉ោងឈឺចាប់បន្ទាប់មកត្រូវម៉ោងសម្រាកពួកពេលខ្លះជីវិតរបស់យើងពិតជាតឹងតែងមែនដែលតម្រូវឲ្យយើងហត់នឿយខ្លាំងណាដែលនៅទីនេះយើងអាចប្រាប់ពាក្យថាក្នុងនាមជាមិត្តភក្តិជាប្តីប្រពន្ធមិនមែនត្រូវដើរជាមួយគ្នារហូតទេតែដើរជាមួយគ្នារហូតមានន័យថាយើងអត់មានម៉ោងសម្រាកអីជាងយ៉ាងហោចណាស់ត្រូវមានម៉ោងឯកជនផ្ទាល់ខ្លួនទោះបើយើងជាប្តីប្រពន្ធក៏ដោយណាយ៉ាងហោចណាស់មួយថ្ងៃមួយថ្ងៃប្តីឬប្រពន្ធមានពេលវេលាផ្ទាល់ខ្លួន20នាទី30នាទីអីដើម្បីសម្រាកដោយស្ងប់ស្ងាត់មិនចាំបាច់ខ្វល់ពីទំនួលខុសត្រូវក្នុងនាមជាប្តីឬប្រពន្ធជាដើមអូខេបាទចេះសម្រាប់នឹងបដិសេធជាដាច់ខាតមិនអោយទុកកង្វល់ទាំងឡាយទ្រុតត្រាផ្លូវជីវិតរបស់អ្នកដោយតែងតែចងចាំជានិច្ចថាបញ្ហាទាំងឡាយគឺតែងតែមានដំណោះស្រាយរបស់វានៅទីបញ្ចប់ចឹងមានន័យថាទោះបីយើងប្រឹងប្រែងយ៉ាងណាក៏មិនប្រកាសថាបាទយើងទទួលបានលទ្ធផលល្អដែរចឹងត្រូវចេះសម្រាប់ខ្លះដើម្បីឲ្យខួរក្បាលរបស់យើងអាចពិចារណាឡើងវិញនៅអ្វីអ្វីដែលយើងកើតឬចង់មានន័យបន្ទាប់មកបាទយើងនឹងអាចរកឃើញនៅអ្វីម្យ៉ាងដែលប្រសើរឬក៏ជាដំណោះស្រាយដែលវិជ្ជមាននិងមានផលចំណេញជាងអ្វីអ្វីដែលយើងប្រឹងប្រែងហោះហែតអូខេបាទត្រូវចេះសម្រាប់ប្រគ្រប់បញ្ហារមែងតែងតែមានដំណោះស្រាយណាឃ្លាមួយគេតែងនិយាយថាម៉េចនៅក្នុងទុក្ខសោកឬបញ្ហាដ៏ធ្ងន់ធ្ងរនៅតែមានចន្លោះមួយដែលជាដំណោះស្រាយបើមានបញ្ហាត្រូវតែមានដំណោះស្រាយគ្រាន់តែបើបញ្ហាធំដំណោះស្រាយវាតូចតែបើបញ្ហាតូចដំណោះស្រាយវាធំផ្ទុយទៅវិញបើអត់មានបញ្ហាវាអត់មានទេដំណោះស្រាយណាជឹងណាដំណោះស្រាយជាទូទៅត្រូវតែកើតមាននៅពេលដែលមានបញ្ហាជឹងនេះជាគំនិតមួយដែលយើងត្រូវជឿជាក់បាទហើយបន្ទាប់មកវានឹងធ្វើឲ្យយើងអាចសម្រាកបានសុខស្រួលអូខេបាទណាចំណុចបន្ទាប់ទៀតចែករំលែកណា share បាទការចែករំលែកចេះចែករំលែកនៅទេពកសលជំនាញចំណេះដឹងនិងពេលវេលាជាមួយអ្នកដទៃគ្រប់យ៉ាងដែលអ្នកបានធ្វើទៅលើអ្នកដទៃវានឹងត្រឡប់មកអ្នកវិញទ្វេដងបាទអញ្ចឹងអូខេពេលដែលអ្នកចេះផ្ដល់ឲ្យអ្នកដទៃអ្នកនឹងទទួលបានអ្វីមួយត្រឡប់មកវិញបាទការចែករំលែកជំនាញឬទេពកោសលមានន័យថាយើងកំពុងតែជួយមនុស្សជំនាន់ក្រោយឲ្យបានល្អឬក៏ប្រសើរអូខេអានឹងតេតទៅជំនាញណាការចែករំលែកចំណេះដឹងឬបទពិសោធន៍អីធ្វើឲ្យបុគ្គលជំនាន់ក្រោយគាត់ត្រៀមខ្លួនបានល្អបាទចឹងអានឹងបេសកកម្មមួយនៃជីវិតដ៏ប្រសើរក្នុងការជួយគ្រួសារសហគមន៍ក៏ដូចជាប្រទេសឲ្យរីកចម្រើនតើយើងមានឆន្ទៈចេះចែករំលែកនៅអ្វីៗដែលជាចំណេះដឹងនិងជំនាញទាំងអស់ហ្នឹងបាទអញ្ចឹងជ្រើសរើសមនុស្សប្រមាមើលនិស័យមនុស្សដូចព្រះពុទ្ធនិយាយអញ្ចឹងប្រមាមើលនិស័យសត្វលោកបើយើងអាចប្រោះបានសូមមេត្តាប្រោះផងកុំចេះអ្វីមួយលាក់ទុកលាក់ទុកដល់ពេលស្លាប់ទៅអស់រលីងអូខេបាទក្រោយពីចែករំលែកចំណេះដឹងជំនាញទេពកោសលអ្នកត្រូវចេះចែករំលែកពេលវេលាជាមួយបុគ្គលដទៃបាទអញ្ចឹងមានន័យថាយើងត្រូវបង្កើតពេលវេលាឲ្យមនុស្សសំខាន់ៗទាំងឡាយនៅក្នុងជីវិតរបស់យើងកុំឈួនធ្វើការងាររហូតដល់លែងមានពេលឲ្យម៉ែឪលែងមានពេលឲ្យបងប្អូនលែងមានពេលឲ្យមនុស្សសំខាន់ៗនៃជីវិតរបស់អ្នកណាអូខេបាទអញ្ចឹងកុំភ្លេចណាម៉ោងនៅជាមួយម៉ែឪត្រូវនៅជាមួយម៉ែឪម៉ោងជាមួយប្តីប្រពន្ធមិត្តភក្តិអីចឹងទៅយើងនៅជាមួយប្តីប្រពន្ធមិត្តភក្តិបាទគ្រប់យ៉ាងដែលអ្នកបានធ្វើទៅលើអ្នកដទៃវានឹងត្រឡប់មកវិញទ្វេដងជួយមានន័យថាបើយើងចេះចែករំលែកឲ្យគេមានន័យថាយើងកំពុងតែណាកសាងផ្លូវមួយទៅអនាគតឲ្យខ្លួនឯងណាប្រកបជាមានរឿងល្អមួយវានឹងត្រឡប់មកវិញណាពិភពលោកនេះយើងប្រើពាក្យថាច្បាប់កម្មផលបើយើងព្យាយាមណាធ្វើល្អលើអ្នកដទៃសេចក្តីល្អមួយវានឹងត្រឡប់មកវិញកាលណាយើងព្យាយាមណាផ្ដល់អ្វីម្យ៉ាងដែលឲ្យខ្លួនឯងមានឱកាសល្អទៅថ្ងៃអនាគតឱកាសល្អនៅថ្ងៃអនាគតវាត្រូវតែរត់មករកយើងជាក់ជាមិនខានជាងស៊ីសងលើខ្លួនយើងតើយើងបានចែករំលែកអ្វីខ្លះដល់អ្នកដទៃដើម្បីធ្វើឲ្យយើងអាចទទួលបានមកវិញនៅការតបស្នងមួយនៅថ្ងៃអនាគតអូខេក្រៅពីច្បាប់កម្មផលវាស្មើនឹងពាក្យថាអីគេច្បាប់ស្រូបទាញដូចគ្នាណាចិនតកាលណាយើងព្យាយាមធ្វើរឿងល្អល្អលើអ្នកដទៃមានន័យថាយើងកំពុងតែស្រូបទាញរឿងល្អល្អឲ្យចូលខ្លួនយើងដូចគ្នាដែរបាទយើងចូលដល់ចំណុចមួយទៀត try ការព្យាយាមបាទការព្យាយាម
ទោះបើសុបិនរបស់អ្នកវាហាក់បីដូចជាមិនអាចក៏ដោយក៏អ្នកត្រូវតែខំព្យាយាមដែរអូខេអ្នកមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបំផុតនៅអ្វីៗដែលអ្នកនឹងទទួលបានដែលជាលទ្ធផលឆ្លើយតបជាងពីថាព្យាយាមនឹងតក់តក់ពេញបំពង់ព្យាយាមគង់បានសម្រេចជីវិតរបស់ពួកយើងវាមិនសូវបានលទ្ធផលល្អដោយសារកម្រិតព្យាយាមរបស់យើងវានៅស្ទើរអញ្ចឹងយើងប្រាប់ពីម្ដងទៀតណាតើអ្នកត្រូវព្យាយាមប៉ុន្មានដងមុននឹងបោះបង់ចោលណាយើងគួរនឹកឃើញរឿងកញ្ជ្រោងផ្លែតំពាំងម៉ៃជូទោះបីតំពាំងម៉ៃជូខ្ពស់យ៉ាងណាវាព្យាយាមលោតខំបាទជាងតាខ្លួនយើងបានព្យាយាមណាអស់ពីសមត្ថភាពហើយនៅក្នុងការធ្វើណាតើយើងបានព្យាយាមប្រមាណដងហើយមុននឹងបោះបង់កុំភ្លេចរៀនមេរៀនស្ថិតិឲ្យល្អណាជីវិតរបស់មនុស្សកើតមកអ្វីដែលធ្វើភ្លាមមិនមែនអាចបានលទ្ធផលភ្លាមទេវាតម្រូវយើងធ្វើលើកទី2ទី3ទី4ទី5ទី20ទី100នឹងបានលទ្ធផលអញ្ចឹងតើយើងបានផ្ដល់ឱកាសខ្លួនឯងសមរម្យនៅម្ដងទៀតបើយើងរៀនស្ទីលអារម្មណ៍ធ្វើលើកទី1ដើម្បីកម្ចាត់ចោលសេចក្តីភ័យខ្លាចហើយអត់ទទួលបានលទ្ធផលទេអត់រំពឹងលទ្ធផលធ្វើលើកទី2ដើម្បីធ្វើឲ្យបានល្អជាងមុនហើយអត់រំពឹងលទ្ធផលដដែលធ្វើលើកទី3ទើបរំពឹងលទ្ធផលជាឧទាហរណ៍យើងស្រឡាញ់អ្នកណាម្នាក់យើងសារភាពលើកដំបូងគឺយើងកំពុងតែរៀនសារភាពដើម្បីកម្ចាត់ចោលសេចក្តីភ័យខ្លាចដល់ពេលយើងសារភាពលើកទី2គឺយើងព្យាយាមធ្វើល្អជាងមុនដល់សារភាពលើកទី3បានរំពឹងលើលទ្ធផលអូខេដល់ពេលយើងមកដល់ស្រុកខ្មែរយើងត្រូវដូរទស្សនៈបន្តិចទៅណា3លើកដំបូងគឺដើម្បីកម្ចាត់ចោលសេចក្តីភ័យខ្លាច3លើកបន្ទាប់ដើម្បីធ្វើឲ្យល្អជាងមុន3លើកចុងក្រោយទើបរំពឹងលទ្ធផលពេលយើងទៅសភាការងារកុំភ្លេចណាសភាលើកទី1ទី2ទី3ហ្នឹងមានន័យថាយើងភ័យអញ្ចឹងយើងលទ្ធផលវាអត់មានទេពេលដែលសភាលើកទី4ទី5ទី6យើងព្យាយាមរៀនសភាឲ្យល្អជាងមុនពេលដែលសភាលើកទី7ទី8ទី9សឹមយើងរំពឹងលទ្ធផលអីចឹងទៅខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់បាទអញ្ចឹងបុគ្គលទាំងឡាយណាដែលរក្សាការព្យាយាមក្នុងចំនួនលើកសមរម្យនោះគាត់នឹងប្រកាសជាអាចទទួលបាននៅលទ្ធផលឆ្លើយតបវិជ្ជមានជាក់ជាមិនខានអូខេគ្មានអ្វីដែលថាមិនអាចទេប្រសិនបើយើងផ្ដល់ឱកាសខ្លួនយើងព្យាយាមនៅក្នុងចំនួនលើកដែលសមរម្យបាទឥឡូវនេះយើងចូលដល់ចំណុចបន្ទាប់មួយទៀត use ប្រើប្រាស់បាទអញ្ចឹងប្រើអំណោយរបស់អ្នកឲ្យត្រូវលទ្ធភាពល្អបំផុតដែលអ្នកមានប្រើប្រាស់ទេពកោសល្យដែលអ្នកមានឲ្យបានល្អបំផុតណាដែលអាចធ្វើទៅបានទេពកោសល្យដែលអ្នកមានតែបើអ្នកមិនព្រមប្រើប្រាស់គឺវាគ្មានដំឡៃដោយកូនតន្ត្រីអញ្ចឹងបើវាចេះហៅហើយវាមិនព្រមហៅអញ្ចឹងទេពកោសល្យហៅគឺអត់ប្រយោជន៍ណាអ្នកមានជំនាញសរសេរសភើតែអ្នកអត់ព្រមសេគឺអត់ប្រយោជន៍អ្នកមានជំនាញគូររូបបើអ្នកមិនព្រមគូគឺអត់ប្រយោជន៍អ្នកមានជំនាញអ្នកមានទេពកោសល្យក្នុងការច្រៀងតែបើអ្នកអត់ព្រមច្រៀងគឺអត់ប្រយោជន៍អញ្ចឹងអ្វីដែលចេះហើយមិនព្រមប្រើវាស្មើនឹងរបស់អត់ដំឡៃអូខេទុយទៅវិញទីបកសោដែលអ្នកមានហើយអ្នកចេះប្រើប្រាស់វានឹងនាំមកឲ្យអ្នកនៅរង្វាន់ដែលមិនបាច់បំពឹងទុកយ៉ាងច្រើនបំផុតអូខេជាងរៀនរស់នៅរស់ឲ្យឆ្លាតតើអ្វីដែលជាភាពខ្លាំងនៃធម្មជាតិនៃជីវិតរបស់អ្នកតើអ្វីជាទីបកសោរបស់អ្នកសូមអ្នករស់រាន់ធ្វើវាឬក៏ប្រើប្រាស់វាឲ្យបានញឹកញាប់ណាកាលណាយើងប្រើប្រាស់វាកាន់តែញឹកញាប់បើវាคลายទៅជាទីបកសោដែលកាន់តែល្អប្រសើរហើយលទ្ធផលវាឆ្លើយតបដូចគ្នាអូខេឈប់ខ្វល់ខ្វាយប្រៀបធៀបជាមួយអ្នកដទៃកុំល្ងីល្ងើណាបាទបើយើងសុំទោសប្រើពាក្យថាបើយើងមានទេពកោសលច្រៀងយើងខំច្រៀងតែបើយើងអត់មានទេកុំទៅឈួតអារឿងច្រៀងហ្នឹងយើងធ្វើអ្វីៗដែលជាទេពកោសលទៅអូខេបាទអសវីវ៉ាលយូតម្លៃបាទតម្លៃតម្លៃណាបាទវត្ថុថ្លៃមិនប្រកាសថាមានតម្លៃទេហ្នឹងក៏ត្រូវយល់គ្នាដែរជាមួយឃ្លីហ្នឹងណាតម្លៃមិនមែនស្ថិតនៅលើថ្លៃប្រមាណទេណាគឺស្ថិតនៅលើគុណភាពនៃវត្ថុមួយហ្នឹងជាមួយនឹងយើងបាទគោរពតម្លៃមិត្តសម្លាញ់អ្នកជាងឧទាហរណ៍មិត្តគោរពតម្លៃមិត្តសម្លាញ់មានថាឲ្យតម្លៃមិត្តភក្តិយើងសមាជិកគ្រួសារឯងយើងអញ្ចឹងទៅឧទាហរណ៍ណាបើសិននឹងយករំត្រីឲ្យលុយយើង1000ដុល្លារក៏គាត់អត់មានតម្លៃស្មើមិត្តភក្តិយើងដែលមានលុយ10ដុល្លារហើយឲ្យយើង10ដុល្លារដែលជាទ្រព្យទាំងអស់ដែលគាត់មានយើងយល់ពាក្យហ្នឹងហ៎មិត្តភក្តិយើងពេលខ្លះគាត់មានតែ10ដុល្លារតែគាត់ឲ្យយើងខ្ចីទាំងអស់ឬក៏គាត់ផ្ដល់ឲ្យយើងទាំងអស់មានន័យថាគាត់លះបង់ដើម្បីយើងណាដល់ពេលមនុស្សម្នាក់ផ្សេងទៀតគេអាចឲ្យយើង1000ដុល្លារតែអត់ប្រយោជន៍ទេព្រោះគ្រាន់តែជាកំតិចលុយរបស់គាត់ត្រូវយល់ឲ្យពាក្យហ្នឹងផងណាបាទជាងគោរពតម្លៃមិត្តសម្លាញ់សមាជិកគ្រួសារនិងបុគ្គលទាំងឡាយដែលបានជួយឧបត្ថម្ភអ្នកជួយជ្រោមជ្រែងអ្នករក្សាអ្នកនិងលើកទឹកចិត្តអ្នកហើយត្រូវតែមានពេលវេលាសម្រាប់ពួកគេវិញផងអូខេអញ្ចឹងមនុស្សខ្មែរអ្វីដែលគួរឲ្យស្ដាយយើងកុំឲ្យយើងកុំប្រើការវិនិច្ឆ័យខុសណាឃើញគេជួយយើងសុំទោសអាគេជួយយើងវាជារឿងល្អប៉ុន្តែត្រូវមើលស្ថានភាពផង
ណាព្រោះពេលខ្លះគេជួយយើងគ្រាន់តែជាចម្រៀកតូចមួយដែលគេអាចធ្វើបានណាអូខេបាទហើយដល់ពេលអ្នកខ្លះវិញគ្នាមិនសូវមានតែគ្នាជួយយើងវាមហិមាដែលខ្ញុំចង់ឲ្យយើងយល់ពីតម្លៃកន្លែងនឹងផងណាជាងកុំចាញ់បោកគ្រាន់តែគេឧបត្ថម្ភឲ្យយើងច្រើនតិចយើងចាញ់បោកគេនោះអូខេហើយបន្តមកទៀតក្រៅពីតម្លៃមិត្តសម្លាញ់សមាជិកគ្រួសារយើងត្រូវពិចារណាអំពីតម្លៃនៃការងារដែរជាងការងារមិនមែនឲ្យបានលុយច្រើនមិនហៅថាថ្លៃថ្នូរទេអ្វីដែលសំខាន់នោះការងារនឹងយើងធ្វើទៅយើងសប្បាយអត់អូខេព្រោះអ្នកខ្លះគាត់ធ្វើការងារមួយបានលុយច្រើនតែគាត់អត់ដែរសុបាយទេផ្ទុយទៅវិញយើងធ្វើការងារមួយដែលលុយមិនច្រើនតែយើងសប្បាយការងាររបស់យើងគឺជាល្បែងលេងរបស់យើងពេលដែលយើងសប្បាយលេងវាយើងមិនមែនធ្វើការយើងគ្រាន់តែទៅលេងលេងសោះស្រាប់តែលុយហូរចូលអូខេអាហ្នឹងឯងទៅជាសុភមង្គលណាវាទៅជាតម្លៃនៃជីវិតយើងចូលដល់ W work ខិតខំធ្វើការជារៀងរាល់ថ្ងៃដើម្បីនឹងខ្លាយខ្លួនជាបុគ្គលដ៏ប្រសើរបំផុតដែលអាចប៉ុន្តែ complex ថានឹងមិនមានអារម្មណ៍ថោកទាបឡើយប្រសិនបើអ្នកទទួលបរាជ័យលើការងារណាមួយព្រោះពេលដែលថ្ងៃរះឱកាសល្អៗបន្តបន្តមាននឹងមករអ្នកជាក់ជាមិនខានអូខេអញ្ចឹងម៉ោងធ្វើការខំធ្វើការបាទណាត្រូវលុតដំខ្លួនឲ្យខ្លាចជាបុគ្គលម្នាក់ដែលប្រសើរហើយប្រសិនបើបរាជ័យកុំអស់សង្ឃឹមព្រោះបើយើងសាកល្បងលើកទី2ទី3ប្រកបជានឹងមានឱកាសល្អៗជាក់ជាមិនខានអូខេអញ្ចឹងអានឹងជា clear មួយដែលងាយស្រួលយល់អូខេwork នេះទៀតសោតរស់នៅកុំទំនេរពេកភាពទំនេរគឺជាអំពើបាបមួយណាអញ្ចឹងយើងត្រូវធ្វើសកម្មភាពកាលណាយើងធ្វើសកម្មភាពទៅជីវិតរបស់យើងនឹងមានសម្រស់ជីវិតរបស់យើងនឹងវាអត់ហត់វាមិនងាយឈឺអូខេបាទអញ្ចឹងស្អីក៏ដោយដែលអាចធ្វើបានណាធ្វើទៅដើម្បីរាងកាយមានចលនាមានសកម្មភាពខួរក្បាលដែលមិនបានកើតមាននឹងសឹករិចរិលដូចគ្នាណាបាទអញ្ចឹងពិចារណាផង X-ray បាទការថតឆ្លោះដល់ផ្ទៃខាងក្នុងស្នេហាក្តីស្រឡាញ់មិត្តភាពមិនមែនមើលតែភ្នែកត្រូវមើលដល់ចិត្តអូខេអញ្ចឹងយើងកុំចេះឲ្យតម្លៃតែផ្នែកខាងក្រៅណាយើងត្រូវចាប់អារម្មណ៍ដល់ផ្នែកខាងក្នុងបំណងនៃជីវិតណាឧទាហរណ៍យើងផឹកកាហ្វេចង់កែវកាហ្វេអា1ដុល្លារសុំទោសខ្ញុំនិយាយកែវមានតែកែវកដាសកែវជ័រកែវថ្មកែវមាសកែវប្រាក់កែវចរណៃអីចឹងទៅបាទប៉ុន្តែកែវទាំងអស់ហ្នឹងវាអត់សំខាន់ដូចគុណភាពនៃកាហ្វេទេណាចឹងរសជាតិនៃកាហ្វេវាជាជីវិតសបកកែវគ្រាន់តែជាសបកខាងក្រៅទេចឹងពួកយើងកុំខំប្រឹងធ្វើសកម្មភាពណាដើម្បីកាន់អាសបកខាងក្រៅប្អូនគេយើងត្រូវចាប់អារម្មណ៍ដល់អាគុណភាពខាងក្នុងផងអារសជាតិកាហ្វេដែលជាគ្រួសារយើងមិត្តភក្តិយើងណាប្តីប្រពន្ធយើងជាដើមបាទចឹង X-ray រៀនសម្លឹងមើលឲ្យបានជ្រៅដល់អ្វីគ្រប់យ៉ាងដែលស្ថិតនៅជុំវិញខ្លួនជាពិសេសអាតម្លៃខាងក្នុងណាពេលណាអ្នកចេះចាប់អារម្មណ៍វានោះទើបអ្នកដឹងថាតើសម្ព័ន្ធខាងក្នុងវាមានតម្លៃយ៉ាងណាបើប្រៀបធៀបជាមួយនៅអ្វីដែលអ្នកមើលឃើញតែពីសម្បកខាងក្រៅអូខេបាទ why yield ណាផ្ដល់ឲ្យណាបកលខ្លួនព្រមបកលខ្លួនណាទៅជាកញ្ចះនៃពាក្យសន្យាដើម្បីខ្លួនអ្នកបានរីកចម្រើនប្រសិនបើអ្នកព្យាយាមចងចាំអ្វីដែលអ្នកសន្យាដើម្បីខ្លួនអ្នករីកចម្រើននោះអ្នកនឹងរកឃើញនូវជោគជ័យពិតប្រាកដនៅចុងបញ្ចប់នៃផ្លូវធ្វើដំណើររបស់អ្នកបាទចឹងកុំភ្លេងតើអ្នកព្រមប្រគល់ខ្លួនឲ្យខ្លាចជាកញ្ចះឬជាទាសកោដាច់ថ្លៃនៃពាក្យសន្យាទាំងឡាយណាដើម្បីឲ្យខ្លួនអ្នករីកចម្រើនទេបាទចឹងជីវិតមួយដែលល្អគឺដោយសារតែយើងព្រមធ្វើជាទាសកោនៃពាក្យសន្យាល្អល្អអត់អូខេបើយើងខ្ជិលជីវិតរបស់យើងនៅតែមិនប្រសាបាទចំណុចបន្ទាប់ Z Zoom ឈ្មោះទៅរកទីកន្លែងដែលរីករាយនៅពេលដែលភាពទុកសោកបានលេចក្បាលមកជាងជីវិតវាមិនរលូនទេពេលណាជួបបញ្ហាអូខេទុកវាម្ល៉េះយើងដកខ្លួនចេញបាទកន្លះម៉ោងមួយម៉ោងអីចឹងទៅណាដើម្បីកុំឲ្យភាពឈឺចាប់នោះវារារាំងគោលបំណងរបស់អ្នកណាប៉ុន្តែជំនួសមកវិញគឺការផ្ដោតអារម្មណ៍ទៅលើលទ្ធភាពរបស់អ្នកសុបិនរបស់អ្នកនឹងអនាគតដ៏ភ្លឺត្រចះត្រចង់ជាងជីវិតវាត្រូវជួបឧបសគ្គពេលដែលជួបឧបសគ្គយើងសម្រាកមួយខណៈណាដកខ្លួនចេញមួយខណៈបាទទៅកន្លែងណាមួយចឹងទៅដកដង្ហើមមួយវែងវែងពេលនោះយើងនឹងអាចរកឃើញចម្លើយល្អល្អមួយចំនួនដើម្បីដោះស្រាយបញ្ហាដែលយើងជួបប្រទះនឹងជាក់ជាមិនខានបន្ទាប់មកទៀត Zoom ណា Zoom នេះមានទាញឲ្យចិត្តចាប់ឲ្យចិត្តឬក៏បោះពួយបាទចឹងជីវិតគឺជាបេសកកម្មមួយត្រូវតែខំប្រឹងធ្វើសកម្មភាពបោះពួយទៅរកគោលដៅណាបាទជាងគោលដៅជាអ្វីម្យ៉ាងដែលយើងប្រកាសជានឹងអាចទៅដល់ប្រសិនបើយើងពិចារណារៀបចំផែនការឬក៏រកគន្លឹះត្រៀមបម្រុងទុកណាបាទមួយនឹងមិនដើរអនុវត្តទី2ទី3អីចឹងទៅប្រកាសជានឹងដើរជាក់ជាមិនខាន
បាទចឹងគូចំហទាំង26ចប់ត្រឹមប៉ុណ្ណឹងហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចណាចេះប្រើប្រាស់ណាគូចំហទាំងអស់ហ្នឹងឲ្យខ្លាយទៅជាប្រយោជន៍ជួយលំអជីវិតរបស់អ្នកទាំងអស់គ្នាឲ្យកាន់តែប្រសើរបាទសម្រាប់អត្ថបទបន្តបន្តមកទៀតនេះបាទខ្ញុំមិនធ្វើការបកស្រាយទេគ្រាន់តែបាទទុកឲ្យពួកយើងអាចអានលេងនៅចុងបញ្ចប់នេះទៅបាទចឹងសូមចងចាំឡើងវិញមេរៀនដែលយើងបានចេញហៀនៅថ្ងៃនេះការជូនពរគឺគ្រាន់តែជាការបោកប្រាស់តែប៉ុណ្ណោះអ្វីដែលសំខាន់គឺយើងត្រូវបណ្ដោះសកម្មភាពឬក៏ចរិតលក្ខណៈរបស់យើងណាទើបពាក្យជូនពរទាំងឡាយហ្នឹងវាអាចคล้ายទៅជាការពិតអូខេបាទទ្រឹស្ដីល្អយ៉ាងណាអត់មានប្រសិទ្ធភាពដោយសកម្មភាពជាក់ស្ដែងឡើយអូខេអរគុណជម្រាបលា